បើសិនជារិស័យយើងដាក់បាទបើសិនជារិស័យយើងដាក់តើយើងត្រូវធ្វើដូចម៉េចណាបងប្អូនណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាលោកអ្នកនឹងដឹងអំពីរបៀបឲ្យដឹងអំពីវិធីសាស្ត្រនៅក្នុងការជួយសង្គ្រោះខ្លួនឯងតាមបែបហុងស៊ុយបាទលោកគ្រូនឹងប្រាប់អំពីរបៀបក៏ដូចជាវិធីសាស្ត្រសម្រាប់ឲ្យបងប្អូនកូនក្មួយដឹងអំពីការសង្គ្រោះខ្លួនឯងការសង្គ្រោះខ្លួនឯងនេះការសង្គ្រោះបែបម៉េចបើយើងរៀសៃដាក់បើយើងរៀសៃធ្លាក់ហើយគឺយើងចាំបាច់មិនមែននៅឲ្យវាដាក់បានទេហើយក៏មិនមែនឲ្យវាចេះតែទៅរហូតតាមនឹងដែរអត់ទេណាបងប្អូនណាបាទរៀសៃយើងដាក់យើងអាចកែខៃបានបងប្អូនណាបាទហើយអ្នកមួយចំនួនគាត់និយាយថាពេលដែលរៀសៃចោះឲ្យទៅមុខទឹកសមុទ្រក៏ដល់រិស័យចុះទៅមុខទឹកសមុទ្រទៅអានឹងត្រូវអត់អ្នកណាថាត្រូវអត់ដឹងទេប៉ុន្តែចំពោះខ្ញុំគ្រូមហាជុំបដិសេធយ៉ាងដាច់អហង្ការបដិសេធយ៉ាងដាច់អហង្ការតែម្ដងណាបាទអ្នកណាថារិស័យចុះទៅមុខទឹកសមុទ្រអ្នកនោះគឺខ្ញុំមិនដឹងថាគេគិតយ៉ាងម៉េចទេណាបាទខ្ញុំមិនដឹងថាគេគិតយ៉ាងម៉េចទេប៉ុន្តែខ្ញុំគ្រូមហាជុំគឺបើអ្នកឯងរិស័យធ្លាក់ហើយអ្នកឯងទៅមុខទឹកសមុទ្រទៀតអ្នកឯងប្រយ័ត្នមានគ្រោះថ្នាក់កើតឡើងព្រោះខ្ញុំឃើញនៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងគឺច្រើនមែនទែនណាអ្នកគេមួយចំនួនគេលើកមកថានេះរិស័យដាក់មិនបាច់កាត់ឆុងចេញទេរិស័យដាក់មិនបាច់ធ្វើអីទាំងអស់អ្នកឯងទៅមុជទឹកសមុទ្រទៅហើយអ្នកខ្លះវាជ្រុលទាំងដល់ទៅទៀតថាមុជថ្ងៃទៅខាច់លោវាក្តៅទៅមុជពេលយប់ទៀតអាហ្នឹងឯងប្រយ័ត្នទុកជន់ទុកណាបងប្អូនណាបាទពាក្យថារិស័យដាក់ពាក្យថារិស័យធ្លាក់កាលណាតែរិស័យដាក់រិស័យធ្លាក់អីនោះមិនថាខ្លួនយើងនឹងវាមាននៅធម្មពលអាក្រក់ច្រើននៅក្នុងខ្លួនបានរិស័យយើងដាក់អញ្ចឹងកាលណាតែយើងរិស័យដាក់ធម្មពលអវិជ្ជមាននឹងគឺវាមានច្រើននៅក្នុងខ្លួនយើងអញ្ចឹងបែរថាយីអូនដាក់អរិយជន់អញ្ចឹងពពួកអមនុស្សពពួកខ្មោចព្រាយបិសាចគឺវាចាប់មករករឿងយើងចាប់ផ្ដើមមកធ្វើបាបយើងហើយហើយបើយើងរិស័យដាក់ឲ្យពួកអមនុស្សមកគ្រប់សង្កត់ឲ្យមកធ្វើបាបយើងហើយយើងទៅងូតទឹកសមុទ្រទៀតរិស័យកំពុងតែធ្លាក់ឲ្យយើងទៅងូតទឹកសមុទ្រយើងចង់យើងអាចសន្និដ្ឋានបានណាពេលដែលជប់ឡើងធម្មពលយីនដែលជាធម្មពលអក្រក់អវិជ្ជមាននឹងវាចេញមកគឺវាមានខ្មោចវាមានអរិយទឹកមានអីពួកកលែងទឹកសមុទ្រយើងដឹងហើយណាវាមានមួយចំនួនកើតឡើងអញ្ចឹងមានម្ចាស់គេថែរក្សាអីអញ្ចឹងមានជើងកោបមានអីអញ្ចឹងហើយយើងរិស័យធ្លាក់ហើយយើងអត់ចេះហែលទឹកទេយើងទៅលេងគីឡូវិច័យដំយើងធ្វេសប្រុសហើយវាអាចមានគ្រោះថ្នាក់កើតឡើងអញ្ចឹងបានខ្ញុំរីខមមិនខ្ញុំបានជំនាញប្រាប់ទៅដល់សិស្សគុណថាបើអ្នកឯងរិស័យធ្លាក់អ្នកឯងអត់អាចទៅមុជទឹកសមុទ្របានទេប៉ុន្តែបើរិស័យគេល្អធម្មតាគឺគេអាចទៅមុជទឹកសមុទ្របានដើម្បីលៀងជំរះនៅធម្មពលអវិជ្ជមានចេញពីខ្លួនគេប៉ុន្តែទាល់តែរិស័យគេល្អសិនបានគេទៅងូតទឹកសមុទ្រប៉ុន្តែបើយើងរិស័យធ្លាក់ហើយយើងមិនគួរទៅងូតទឹកសមុទ្រទេគេលោកវាមានបញ្ហាគ្រោះថ្នាក់កើតឡើងចឹងបងប្អូនចាំណាប៉ុន្តែបើសិនជាបងប្អូនគិតថារិស័យធ្លាក់ហើយមិនអាចទៅលេងទឹកសមុទ្របានទេឬមួយក៏ហេតុផលផ្សេងផ្សេងបងប្អូនទៅច្រកទឹកសមុទ្រនឹងមកឲ្យប្តីឬមួយឲ្យកូនឬមួយឲ្យអ្នកណាមួយពេលដែលអ្នកឯងទៅទឹកសមុទ្រនឹងណាអ្នកឯងទៅច្រកទឹកសមុទ្រនឹងយកមកអញ្ចឹងយើងមកដល់ផ្ទះយើងចាក់មួយទៅលៀងទៅវាជ្រះចង្រៃអស់ដូចគ្នាអញ្ចឹងណាប៉ុន្តែការមុជទឹកសមុទ្រហ្នឹងមិនមែនយើងទៅមុជជ្រះចង្រៃអញ្ចឹងគេទៅមុជទឹកហើយគេទៅឡើងខ្សែថៃអស់ទេបងប្អូនថាឲ្យទៅមុជទឹកសមុទ្រទៅល្អឲ្យទៅមុជទឹកសមុទ្រទៅជ្រះចង្រៃហើយអញ្ចឹងគេអ្នកដែលចង្រៃគ្រប់គ្នាគេទៅមុជទឹកសមុទ្រឲ្យហេងទាំងអស់គ្នាហើយវាគ្រាន់តែជាកត្តាមួយរួមផ្សំទេបងប្អូនព្រោះធៀបផ្សំនៃយើងអាក្រក់ធៀបផ្សំនៃយើងរិស័យមិនល្អនឹងដោយសារជីអ៊ុនពាក្យខ្មែរយើងគេហៅជីអ៊ុនណាប៉ុន្តែបើនិយាយតាមហុងស៊ុយគេថាមកពីរិស័យយើងវាធ្លាក់ដូចនៅក្នុងឆ្នាំ2024ហ្នឹងឯងអ្នកដែលកើតឆ្នាំអីខ្លះដែលរិស័យធ្លាក់ខ្លាំងណាណាបាទអ្នកដែលកើតឆ្នាំ5អ្នកដែលកើតឆ្នាំ5រិស័យធ្លាក់ខ្លាំងណាបាទគឺឆ្នាំអីឆ្នាំចឆ្នាំរោងឆ្លូវមួយម៉ែថោះចរោងឆ្លូវមួយម៉ែថោះចរោងឆ្លូវមួយម៉ែថោះ5ឆ្នាំនេះអូតូម៉ាទិកគឺជាឆ្នាំមួយដែលរិស័យកំពុងធ្លាក់រិស័យគាត់អូតូម៉ាទិកដឹងតែធ្លាក់មកហើយបើនិយាយពីយីអូនណាគឺរៀបហ្មងអត់ល្អទេប៉ុន្តែវាអាចមានឆ្នាំមួយចំនួនទៀត
អ្នកមិនមែនឆ្នាំចអ្នកមិនមែនឆ្នាំរោងអ្នកមិនមែនឆ្នាំឆ្លើអ្នកមិនមែនឆ្នាំមកម៉ែអ្នកមិនមែនឆ្នាំខុសក៏អាចរីស័យធ្លាក់បានដោយសារតែវាអាចគាត់នឹងមានបញ្ហាណាមួយវាប្រឆាំងជាមួយនឹងដួងរីស័យកំណើតរបស់គាត់ណាធ្វើឲ្យគាត់នឹងឆុងធ្វើឲ្យគាត់នឹងមិនល្អដូចគ្នាអ្នកខ្លះគាត់ថាលោកគ្រូមហាជុំខ្ញុំអត់ឆុងផងហេតុអីបានខ្ញុំវាពិបាកវេទនាម្ល៉េះលោកគ្រូប្រកាសតែឆ្នាំចលោកគ្រូប្រកាសតែឆ្នាំរោងលោកគ្រូប្រកាសតែឆ្នាំឆ្លើលោកគ្រូប្រកាសតែឆ្នាំមកម៉ែលោកគ្រូប្រកាសតែឆ្នាំខុសទេថា5ឆ្នាំនឹងខ្ញុំខ្លាំងវេទនាខ្លាំងហើយចឹងខ្ញុំឆ្នាំរកាហើយខ្ញុំឆ្នាំជូតខ្ញុំឆ្នាំម្សាញ់ខ្ញុំឆ្នាំមមីនេះហេតុអីបានខ្ញុំឆុងដែរបានខ្ញុំវាពិបាកដែរវាវេទនាដែរពេលខ្លះមកពីយើងនឹងភ្លេចគិតអើរឿងទេវតាប្រចាំខ្លួនណាព្រោះមនុស្សយើងម្នាក់ៗបើសិនជាគ្មានទេវតាប្រចាំខ្លួនមើលថែរក្សាទេគឺអូយផុយស្រួយណាជីវិតយើងគឺផុយណាបងប្អូនបងប្អូនសង្កល់មើលបើគ្មានទេវតាប្រចាំខ្លួនតាមថែរក្សាយើងទេគឺយើងនឹងផុយស្រួយហ្មងផុយស្រួយនឹងផុយស្រួយយ៉ាងម៉េចផុយស្រួយនឹងអស់ជីវិតផុយស្រួយនឹងក្រផុយស្រួយនឹងស្លាប់ណាប៉ុន្តែគ្រាន់តែយើងម្នាក់ៗវាសុទ្ធតែមានទេវតាប្រចាំខ្លួនអញ្ចឹងទេវតាប្រចាំខ្លួនរបស់យើងនឹងតែគាត់មានមហិទ្ធិឫទ្ធិអាចជួយយើងបានប៉ុន្តែទេវតាប្រចាំខ្លួនរបស់យើងជួយយើងបានលុះត្រាតែយើងនឹងវាចេះគោរពគេដែរបាទមុនគេជួយយើងតោះតែយើងនឹងចេះគោរពគេហើយបើយើងមិនគោរពគេគេមិនជួយយើងអញ្ចឹងយើងតោងឲ្យមានការយកចិត្តទុកដាក់ណាទេវតាប្រចាំខ្លួនយើងនិយាយកុំនិយាយអីច្រើននិយាយតែរឿងគ្រូបាទជាយរឿងគ្រូបាទជាយអ្នកណាខ្លះដែលមានគ្រូបាទជាយតាមថែរក្សាគ្រូបាទជាយហ្នឹងគឺគេហៅថាឪពុកម្ដាយដើមឪពុកម្ដាយដើមហ្នឹងជាអ្នកណាឪពុកម្ដាយដើមហ្នឹងគឺជាឪពុកម្ដាយរបស់យើងព្រោះខ្ញុំបានជម្រាបប្រាប់លោកអ្នកអីថាវាលវត្តសង្សារវាលវត្តសង្សារយើងកើតយើងចាស់យើងឈឺយើងស្លាប់មិនមែនតែបជាតិហ្នឹងទេឧទាហរណ៍ថាលោកអ្នកជាតិហ្នឹងជាកូនរបស់លោកគ្រូមហាជុំលោកអ្នកជាតិនឹងកូនគ្រូមហាជុំប៉ុន្តែលោកគ្រូមហាជុំក៏ស្លាប់លោកអ្នកក៏ស្លាប់លោកអ្នកទៅយកកំណើតជាតិក្រោយជាមួយនឹងឪពុកម្ដាយផ្សេងប៉ុន្តែលោកគ្រូមហាជុំនេះជាឪពុកជាម្ដាយនឹងអត់ទាន់ទៅណាចោលកូនទេនឹងទៅតាមថែរក្សាកូននៃជាតិក្រោយទៀតអានឹងដែរគេហៅថាឪពុកម្ដាយដើមអញ្ចឹងឪពុកម្ដាយដើមដែលជាព្រលឹងវិញ្ញាណរបស់លោកគ្រូមហាជុំនឹងទៅថែរក្សាកូនខ្លាចទៅជាទេវតាប្រចាំខ្លួនរបស់កូនអញ្ចឹងកូននឹងមានរឿងអីកូននឹងដឹងមុនដែរគេឲ្យហេតុដឹងមុនថាអូមិនឲ្យទៅទេយើងនៅតែទៅគេថាចិត្តមិនចង់ឲ្យទៅអាចិត្តមិនចង់ឲ្យទៅហ្នឹងគឺជាអ្វីដែលគេមកប្រាប់យើងមុនណាអាហ្នឹងខ្មែរគេហៅថាគ្រូបាទជាយបងប្អូនទាំងអស់គ្នាប្រហែលជាមានអារម្មណ៍បែបហ្នឹងទេថាមុននឹងធ្វើអីមួយចិត្តគេមិនឲ្យទៅហ្មងវាមានបញ្ហាណាកើតឡើងគេមិនឲ្យទៅប៉ុន្តែយើងនៅតែរឹងតែតឹងទៅវាអាចជួបនៅរឿងដែលអកុសលទាំងអស់ហ្នឹងកើតឡើងអញ្ចឹងយើងមិនមែនចេះតែទៅទេគេមានអ្នកគេមកប្រាប់ពេលខ្លះមកប្រាប់ផ្ទាល់ហ្មងឲ្យដឹងតាមអារម្មណ៍ឲ្យដឹងតាមញៀនពេលខ្លះឲ្យដឹងតាមយល់សប់គេមកបញ្យល់សប់ប្រាប់ហ្មងគេថាណែអ្នកឯងនឹងមានរឿងនេះអ្នកឯងនឹងមានរឿងនោះកើតឡើងអញ្ចឹងយើងសង្កល់មើលគឺវាមានបែបនឹងពិតមែនទី3មិនឲ្យដឹងតាមអារម្មណ៍ទេមិនឲ្យដឹងតាមការយល់សប់ទេប៉ុន្តែឲ្យឃើញច្បាស់ហ្មងឲ្យឃើញហ្មងសុកសុកយើងនឹកឃើញហ្មងថាអូវារឿងហ្នឹងវាចេះរឿងហ្នឹងវាចោះកើតឡើងអញ្ចឹងមិនមែនសុកសុកយើងទៅលងមូលយើងដឹងនៅរឿងទាំងអស់ហ្នឹងទេគឺគ្រូបាទជាយដែលជាឪពុកម្ដាយដើមយើងនឹងគាត់បំភ្លឺយើងហើយបងប្អូនអ្នកដែលមានគ្រូបាទជាយកាន់បងប្អូនដឹងទាំងអស់ហើយហើយមួយទៀតបងប្អូនដែលអង្គុយសុកសុកមានអារម្មណ៍ថាមានគេមកនៅជិតយើងណាបាទបងប្អូនអង្គុយសុកសុកអូយមានអារម្មណ៍ថាអ្នកណាមកនៅជិតយើងស្រាប់តែព្រឺសបល់ពីងពួកច្រាងច្រាងហ្មងអញ្ចឹងអង្គុយសុកសុកស្រាប់តែ
ស្ាប់តែព្រឹងសបុលគិញគក់ហ្មងមានអារម្មណ៍ថាមានមនុស្សមួយមកនៅចិត្តយើងអ្នកខ្លះក៏ថាអានឹងគឺជាខ្មោចជាព្រាយជាបិសាចអីអញ្ចឹងណាបាទប៉ុន្តែមិនមែនទេអ្នកដែលមកនៅចិត្តយើងហ្នឹងមិនមែនជាខ្មោចមិនមែនជាព្រាយមិនមែនជាបិសាចទេពេលខ្លះវាជាគ្រូបាត់ជីកដែលគេមកតាមថែរក្សាយើងគេមកតាមថែរក្សាយើងទៅគាត់មកនៅចិត្តយើងពេលខ្លះដូចថាពេលស្ងាត់ណាបើមានមនុស្សច្រើនលើសពី2នាក់ទៅឧបមាថាមានកូនមានចៅមានបងប្អូននៅចិត្តគឺគេមិនសូវឲ្យយើងដឹងទេប៉ុន្តែបើសិនឧបមាថាយើងនៅផ្ទះស្ងាត់អ្នកផ្ទះយើងគេទៅណាអស់យើងនៅម្នាក់ឯងគឺគ្រូបាត់ជីកហ្នឹងគេមកចិត្តយើងឲ្យយើងដឹងមានអារម្មណ៍ថាមានមនុស្សនៅចិត្តយើងព្រឺសម្បល់ហើយយើងមានធំក្លិនដូចជាធំក្លិនចាស់ចាស់អញ្ចឹងណាអាហ្នឹងឯងគឺជាគ្រូបាត់ជីកដែលមកនៅចិត្តយើងតាមថែរក្សាយើងអញ្ចឹងបើសិនជាយើងបានគោរពបូជាយើងបានបដិបត្តិយើងបានរៀបចំទីកន្លែងសេនាសនៈឲ្យគេនៅត្រឹមត្រូវគឺយើងនឹងបានសុខសប្បាយគេជួយឲ្យយើងកាក់ខោបគេជួយឲ្យយើងរស់ស៊ីមានបានគេជួយឲ្យយើងអត់ឲ្យមានផ្លូវទាល់ទេគេជួយឲ្យយើងធ្វើអីក៏បានកាក់ខោបរលូនអត់ចេះប្របាក់អត់ចេះវេទនាអត់ចេះកើតទុក្ខទេបងប្អូនឆ្ងល់ហើយពេលខ្លះឆ្ងល់ខ្លួនឯងអញចេះទៅរួចដែរណ៎បាទអត់មានលុយមួយរៀលសោះទៅប្រដាក់ផ្ទះគេបង់លួសគេចេះទៅរួចអោះអញចេះអញ្ចឹងចេះអញ្ចឹងអ្នកនឹងឲ្យគឺជាបុគ្គលដែលគោរពលើទេវតាប្រចាំខ្លួនអញ្ចឹងទេវតាប្រចាំខ្លួននឹងលោកមកជួយបីបាច់ថែរក្សាយើងឲ្យយើងនឹងល្អឲ្យយើងជោគជ័យប៉ុន្តែបុគ្គលមួយចំនួនណាគាត់ធ្វើអីក៏អត់ជោគជ័យដែរគាត់តែងតែមានអារម្មណ៍ខ្លួនឯងថាហេតុអីបានអញធ្វើអីមួយវាមិនរលូនដូចគេគេរលូនណាកូនគេមកប្រឡងជាប់ណែកូនគេមករៀនចប់បរិញ្ញាបត្របានធ្វើការបានប្រាក់ខែរាប់រយរាប់ពាន់ដុល្លារជាប់scholarship អាហារូបករណ៍ទៅរៀននៅស្រុកក្រៅម៉ែឪគេលើកមុខលើកមាត់កាលមុនវាលហាមទេឥឡូវវាមានធ្វើផ្ទះវិឡាធ្វើអីយើងក៏លួចចំណែនគេដែរបាទយើងលួចចំណែនគេយើងលួចចំណែនគេដោយសារគេវាជោគជ័យប៉ុន្តែយើងមិនយើងមិនទៅថាអីទេគ្រាន់តែយើងចំណែនថាហេតុអីបានជាបុគ្គលនឹងឯងវាជោគជ័យខ្លាំងម្ល៉េះហើយឯងនឹងវាធ្វើអីចិត្តខកចិត្តធ្វើអីចិត្តមិនដូចចិត្តកូនទៅរៀនគេដែរឲ្យលុយរៀនគួរមួយថ្ងៃ 4-5,000 តែប្រឡងបាក់ឌុបធ្លាក់កូនអញការហើយកូនគេការហើយគេសុខសានគេរស់ស៊ីមានបានធ្វើផ្ទះធ្វើវិឡាទិញឡានកូនអញការហើយលែងគ្នាបាត់អញ្ចឹងហេតុអីបានយើងវាមិនដូចចិត្តមិនដូចបំណងពេលខ្លះអាចចំណុចតូចតូចដែលយើងភ្លេចគិតណាយើងអត់បានគោរពនៅទេវតាប្រចាំខ្លួនយើងអញ្ចឹងកាលណាដែលយើងអត់គោរពក៏គេអត់បានជួយថែរក្សាយើងដែរហើយទេវតាប្រចាំខ្លួនយើងនោះគឺសំដៅទៅលើគ្រូបាទជាដែលជាទេវតាប្រចាំខ្លួនឲ្យលោកជួយថែរក្សាការពារយើងឲ្យយើងបានល្អបានជោគជ័យអញ្ចឹងបងប្អូនកូនក្មួយមួយចំនួនបើសិនជាលោកអ្នកមានអារម្មណ៍ដូចដែលខ្ញុំបាទគ្រូមហាជុំបានជម្រាបជូនបែបហ្នឹងគឺបងប្អូនកូនក្មួយដឹងថាខ្លួនអញមានគ្រូបាទជាហើយអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវរៀបចំកន្លែងសេនាសនៈឲ្យគេកន្លែងគេឲ្យគេបានគង់ប្រថាប់នៅឲ្យស្រួលបួនណាគេមកថែអាសាយើងគឺគេត្រូវកមានកន្លែងឲ្យគេគង់ប្រថាប់បើគេអត់មានកន្លែងគង់ប្រថាប់ធ្វើម៉េចបើគេអត់មានកន្លែងគង់ប្រថាប់ធ្វើម៉េចណាធ្វើម៉េចណាបើគេមកថែអាសាយើងហើយយើងចង្រៃអីគ្រាន់តែរៀបហឹងមួយដាក់គ្រូបាត់ជាឲ្យគេគឺវាល្អហើយប៉ុន្តែអ្នកខ្លះគាត់មិនខ្វល់គាត់មិនគោរពឬអ្នកខ្លះគាត់ធ្វើគ្រូបាទជាឲ្យដែរប៉ុន្តែគាត់មិនបុចធុគាត់មិនគោរពបូជាឬមួយអ្នកខ្លះដែរគាត់បានរៀបចំគ្រូបាទជាឲ្យគេដែរគាត់រៀបមិនត្រូវគាត់រៀបធំពេកគ្រូបាទជាគាត់គឺឋានៈប៉ុណ្នេះឯងប៉ុន្តែគាត់ទៅជោតាមគ្រូមួយចំនួនដែលយកលៀបសការៈជាធំឲ្យតែគេមានគ្រូបាទជាគាត់មិនមែនឲ្យគេរៀបគ្រូបាទជាធម្មតាណាគាត់ឲ្យគេរៀបបាយសី9ថ្នាក់អីណាអីណីអូស្អេកស្កាអាអីណាអីណីអាស្អេកស្កានឹងហើយគឺធ្វើឲ្យយើងវាក្រលើសដើមដោយសារអីកាលណាតែធំពេកគ្រូបាទជាគាត់អត់នៅទេគាត់ថាអញឋានៈប៉ុណ្នេះអញញៀននៅកន្លែងធំទេអញ្ចឹងកាលណាតែគ្រូបាទជាលោកអត់គុំប្រថាប់វាមានខ្មោចព្រាយបីសាច់អមនុស្សវាចូលមកប្រឡងខ្លួននៅអញ្ចឹងកាលណាតែព្រាយបីសាច់អមនុស្សចូលមកប្រឡងខ្លួននៅគឺយើងទៅក្រាបថ្វាយអង្គវាគឺវាបានចិត្តឯងរត់វាកាន់តែឡើងខ្លាំងគឺអាមុនវាជាខ្មៅនឹងវានឹងធ្វើឲ្យយើងឯជាអ្នកគោរពបូជានឹងវាអត់មានសេចក្តីសុខវាធ្វើឲ្យយើងយូរយូរទៅឈួត
ដល់ពេលឈួតទៅបងប្អូនខ្លះអត់ជឿលើគ្រូម៉ោយទៅពេទ្យពេទ្យថាអូអ្នកឯងកើតជំងឺស្អីគេអាជំងឺគេស្អី depression យើងក៏លប់វាឈួតវាលែងដេកលក់ស៊ីបាយមិនឆ្ងាញ់បក់មិនលហើយចិត្តទៅមួម៉ៅចិត្តទៅក្តៅក្រហាយចិត្តអីហ្នឹងអាហ្នឹងឯងបាទបានគេហៅថាជាយើងធ្វើខុសចង់ផ្ដាំទៅអ្នកមួយចំនួនផងមិនមែនគេថាអូអ្នកឯងមានគ្រូបាត់ជាយហីស្រាប់តែគេឲ្យរាប់គិតលុយទៅអស់1000 2000ដុល្លារលេងបាយស្អីឯង9ថ្នាក់10ថ្នាក់2 10ថ្នាក់អីដាក់រៀបមើលតែអរឯងឯងគ្រូចូលរូបគេមានតើគេយកគ្រូបាត់គ្រូអាសនៈគេធំធំដូចគ្រូមហាជុំខ្ញុំមានអាសនៈខ្ញុំគ្រាន់តែបាយស្អី108ថ្នាក់ខ្ញុំរៀបដើម្បីអីខ្ញុំរៀបដើម្បីតម្រូវគ្រូខ្ញុំព្រោះខ្ញុំជាអ្នកទូទាខ្ញុំមានបារមីធំតាមខែរក្សាអញ្ចឹងខ្ញុំរៀបធំហីប៉ុន្តែបងប្អូនកូនក្មួយជាសាមញ្ញជននឹងរៀបគ្រូបាត់ជាទៅបងប្អូនខ្លះរៀបខុសបងប្អូនខ្លះមិនរៀបអញ្ចឹងកាលណាដែលយើងរៀបខុសកាលណាដែលយើងមិនរៀបគឺយើងនឹងមានគេហៅថាហេតុភេទមិនល្អកើតឡើងហើយហេតុភេទមិនល្អកើតឡើងហ្នឹងមិនមែនគ្រប់មែនយើងអត់រៀបធ្វើយើងងាប់ភ្លាមភ្លាមទេទី1គេអត់ជួយយើងទី1គេអត់ជួយយើងយើងធ្វើអីក៏មិនសូវបានកាក់កបយើងធ្វើអីក៏មិនសូវបានរីកចម្រើនគេធ្វើអីក៏អត់រលូនទី2គ្រូបាត់ជាកាលណាតែយើងមិនបានរៀបចំកន្លែងឲ្យគេត្រឹមត្រូវណាកាលណាតែយើងមិនបានរៀបចំកន្លែងឲ្យគេត្រឹមត្រូវគឺគ្រូបាត់ជាហ្នឹងគឺគាត់អត់មានកន្លែងនៅបាទគឺគាត់អត់មានកន្លែងនៅទេគឺគាត់មិននៅពីលើក្បាលយើងគឺគាត់មកនៅពីលើក្បាលយើងគ្រូបាត់ជាទាំងខាងឪពុកទាំងខាងម្ដាយគឺមកនៅពីលើក្បាលយើងអញ្ចឹងយើង24ម៉ោងយើងទូលគ្រូបាត់ជាហ្នឹងយើងទូលគ្រូបាត់ជាហ្នឹងហើយបាទយើងទូលគ្រូបាត់ជាអញ្ចឹងកាលណាតែយើងទូលគ្រូបាត់ជាហ្នឹងហើយគឺយើងធម្មតាតែយើងទូលព្រលឹងទូលវិញ្ញាណហើយយើងធ្ងន់ហើយយើងចេះតែមានអាការៈយើងឈឺក្បាលយើងគិតអីមិនចេញយើងលេះឡាស់យើងជ្រួលច្បល់យើងអូអញ្ញាអញ្ញៃក្នុងចិត្តហ្នឹងក៏ថាធ្វើអីក្បៅក្ហាយធ្វើអីមិនដូចចិត្តអញ្ញាអញ្ញៃអូសាំតប៉ែលែនលោតអីអញ្ចឹងទៅអាហ្នឹងឯងដែលយើងអត់បានរៀបចំគ្រូបាត់ជាគេហើយអញ្ចឹងអ្នកដែលមានអាការៈដែលមានគ្រូបាត់ជាអត់រៀបអីគេឬមួយក៏រៀបខុសអ្នកឯងចាំស្ដាប់នៅអាការៈដែលខ្ញុំនិយាយទី1ក្បៅក្ហាយទី2ជ្រួលច្បល់ទី2លេះឡាស់ទី3អត់ឈឺអីក៏ឈឺដែរឈឺរហូតរាងកាយហ្នឹងចេះតែឈឺចេះតែមិនស្រួលខ្លួនចេះតែពិបាកចិត្តចេះតែគិតច្រើនចេះតែខ្វល់ខ្វាយច្រើនហើយមួយទៀតអ្វីដែលធ្វើឲ្យយើងពិបាកវេទនាបងប្អូនដឹងទេថាគ្រូបាត់ជាគេអត់មានកន្លែងនៅគេមិននៅពីលើក្បាលយើងចឹងកាលណាទៅគ្រូបាត់ជាអត់មានកន្លែងនៅមិននៅពីលើក្បាលយើងគឺយើងទូលគេហើយអញ្ចឹងបងប្អូនបើសិនជាថ្ងៃអញ្ចឹងគឺយើងទូលគ្រូបាត់ជាអត់អីទេប៉ុន្តែយប់ឡើងយប់ឡើងដូចខ្ញុំជម្រាបជូនលោកអ្នកអញ្ចឹងណាធម្មពលអាក្រក់ធម្មពលអាក្រក់ក្បួនគេចែកជា2ពេលថ្ងៃគេហៅធម្មពលយ៉ាងកម្លាំងយ៉ាងពេលយប់កម្លាំងយិនយ៉ាងនឹងតំណាងឲ្យពេលភ្លឺកម្លាំងឲ្យធម្មពលវិជ្ជមានប៉ុន្តែយប់ឡើងគឺគេហៅថាធម្មពលយិនដែលជាធម្មពលអវិជ្ជមានណាធម្មពលអវិជ្ជមាននឹងហើយគឺវាធ្វើឲ្យយើងនឹងថយទៅថយទៅណាអញ្ចឹងដល់ពេលយប់ឡើងធម្មពលយិនវាឡើងណាធម្មពលខ្មោចវាឡើងខ្លាំងណាអញ្ចឹងគ្រូបាត់ជានេះវាថឹកនៅក្នុងពពួកអមនុស្សអមនុស្សនឹងគឺតំណាងឲ្យធម្មពលយិនណាហើយយើងតែតំណាងឲ្យធម្មពលយ៉ាងអញ្ចឹងកាលណាដែលធម្មពលយ៉ាងវាខ្សោយហើយធម្មពលយិនមកគ្របហើយមកគ្របសង្កត់ហើយអញ្ចឹងអ្នកដែលមានគ្រូបាត់ជាកាន់អត់មានអីគ្រប់អត់មានអីរៀបចំអីគេគេមកនៅពីលើក្បាលបន្ទាប់មកគឺញាក់ពីដេកឡើងអូតូម៉ាទិកអ្នកឯងគ្មានកម្លាំងទេបាទអ្នកដែលគេអត់អីគេរៀបចំត្រឹមត្រូវដូចខ្ញុំអីភ្នាក់ពីដេកឡើងអូយកម្លាំងល្អណាស់រីករាយណាស់ស្រស់ថ្លាណាស់ fresh អង់គ្លេសហៅ fresh ប៉ុន្តែបើយើងមានគ្រូបាត់ជាយើងអត់បានរៀបឲ្យគេត្រឹមត្រូវគឺយើង no fresh ភ្នាក់ឡើងអូខ្ជិលហត់តែឈឺហើយអត់ចង់ទៅធ្វើការទៅវិញខ្ជិលប៉ុន្តែកតាបកិច្ចរងថ្ងៃនេះងើបទៅលក់ងើបទៅដូរងើបទៅធ្វើការងើបទៅដាំបាយឲ្យកូនស៊ីនឹងងើបដោយកម្លាំងចិត្តទេបើកម្លាំងកាយនឹងអូខ្ជិលដេកតិចសិនហើយមានអារម្មណ៍បែបហ្នឹងហ៎មានអារម្មណ៍បែបហ្នឹងគឺជាអារម្មណ៍ដែលគ្រូបាត់ជាអញ្ចឹងបងប្អូនតម្រូវឲ្យយើងរៀបចំគ្រូបាត់ជាឲ្យគេហើយការរៀបចំឲ្យគ្រូបាត់ជាឲ្យគេនឹងមិនមែនអស់រាប់ពាន់ទេណាបាទមិនមែនអស់រាប់ពាន់មិនមែនអស់រាប់រយទេបងប្អូនកុំជឿអាណាក៏ដោយឲ្យរៀបគ្រូបាត់ជាអស់រាប់ពាន់អស់រាប់រយកុំជឿកុំរៀបណាបាទគ
គឺក្បួនគេគ្រូបាត់ឈីនេះគេមានសធាត់ដងមកគូហើយនឹងទៀន5ធូប5គេហៅខណ្ឌ5គ្រូបាត់ដងមកគូនឹងដងទី1តំណាងឲ្យគុណឪពុកដងទី2តំណាងឲ្យគុណម្ដាយហើយខណ្ឌ5នឹងគឺតំណាងរំលឹកដល់ព្រះពុទ្ធ5អង្គដែលបានត្រាស់ដឹងនៅក្នុងផតកម្មអញ្ចឹងផតកម្មនេះមានព្រះសម្មាសម្ពុទ្ធត្រាស់បាន5អង្គព្រះកសន្ធោព្រះកោនិកុមនោព្រះកសបោព្រះសមន្តគោដំបរមពុទ្ធោព្រះមេត្រីយោពោធិសត្វថ្លៃអញ្ចឹងព្រះទាំង5ព្រះអង្គនឹងគឺតំណាងឲ្យខណ្ឌ5ហើយដែលយើងរៀបទៀន5ធូប5នឹងអញ្ចឹងបានអ្នកខ្លះគាត់ថាទៀន5ធូប5រៀបដើម្បីអីរៀបដើម្បីបូជារំលឹកនឹកគុណដល់គ្រូបាអាចារ្យដែលជាគេហៅថាសាស្ត្រាចារ្យនៃមនុស្សនិងទេវតាគឺព្រះសម្មាសម្ពុទ្ធដែលបានត្រាស់5អង្គនៅក្នុងផតកម្មហ្នឹងឯងអញ្ចឹងយើងគោរពយើងរំលឹកនឹកគុណដល់គាត់ហើយអីបានគេគ្រូបាជាគេមានខណ្ឌ5ព្រោះឪពុកម្ដាយដើមរបស់យើងហើយយើងក៏រំលឹកនឹកដល់គុណប្រពុតប្រពុតប្រថុបប្រសងដែរក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនាអញ្ចឹងមិនមែនរៀបគ្រូបាត់ជួយបងប្អូនឲ្យទៅលឺថាមានគ្រូបាត់ជួយកាត់ភ័យហ្មងគ្រូធ្លាប់គ្រូមួយចំនួនទាយើងរាប់រយដុល្លារអត់ទេកូនណាគ្រូបាត់ជួយនឹងរៀបអស់តិចទេអញ្ចឹងបងប្អូនកូនក្មួយរៀបគ្រូបាត់ជួយរៀបឲ្យត្រូវបើរៀបត្រូវអាហ្នឹងកាក់កបរោស៊ីមានបានហើយបើរៀបខុសអាហ្នឹងដំដាប់ទៅដំដាប់ទៅវេទនាទៅវេទនាទៅអញ្ចឹងអ្នកណាដែលមានគ្រូបាត់ជាកាន់អ្នកនោះត្រូវរៀបគ្រូបាត់ជាអញ្ចឹងបងប្អូនដែលកំពុងតឡាយនឹងដឹងហួយអញដូចគ្រូមហាជុំនិយាយអញ្ចឹងមែនមានអារម្មណ៍ដឹងមុនអីដឹងមុនលើលែងសូវដឹងគ្រូបាត់ជាលែងសូវជួយហីហើយចេះតែឈឺចេះតែមិនស្រួលខ្លួនចេះតែពិបាកនៅក្នុងចិត្តអានឹងឯងគឺយើងមានគេថែរក្សាអញ្ចឹងយើងរៀបចំឲ្យគេទៅដុតធូបគោរពបូជាឲ្យគេទៅហើយបងប្អូនជឿនៅសធរដងគ្រូបាត់ជាយនឹងឲ្យត្រូវតាមក្បួនទៅចំណាយអស់លុយតិចតិចអញ្ចឹងកូនសុខធនគាត់ថាគាត់ជឿរបស់លោកគ្រូឲ្យគាត់យកទៅដោះគាត់កាក់កបរោស៊ីមានបានណាអញ្ចឹងបងប្អូនណាចង់បានបងប្អូនអាចតំណាក់តំណងជឿនៅគ្រូបាត់ជាយនេះពីលោកគ្រូឬមួយតាមបាត់ជឿទៅសួរនាំថាអ្នកគ្រូបាត់ជាយនឹងល្មិចហើយតម្លៃប្រមាណអីប្រមាណអញ្ចឹងអត់បាយបងប្អូនហើយបងប្អូនអត់មានគិតច្រើនទេគាត់តែឆាតចូលពេកសួរទៅថាអូនអ្នកខ្ញុំចង់បានគ្រូបាត់ជាយណាមានទេមានទីតាំងបងប្អូននៅណាគឺគេដឹកឲ្យទៅនៅស្រុកខ្មែរណាបងប្អូនណានៅប្រទេសកម្ពុជាបងប្អូននៅកន្លែងណាក៏ខ្ញុំដឹកយកទៅដល់ដែរបាទដឹកហើយគឺអត់មានគិតថ្លៃសេវាដឹកទេបងប្អូនគ្រាន់តែចង់បានបងប្អូនឆាតជួលពេកប្រាប់ទីតាំងអាស័យដ្ឋានបងប្អូនតំណាក់តំណងមួយគេទៅវេលុយជូនគេទៅគឺដឹកជូនឲ្យបងប្អូនហើយអ្នកពេញអីវ៉ាន់ដល់ដៃទៅចាំឲ្យលុយណាបាទហើយបើអ្នកខេតអានឹងគឺបងប្អូនកូនចៅអាចវេលុយឲ្យគេទៅហើយគេផ្ញើតាមវីរៈបុណ្យធម្មទៅឲ្យណាដល់ជ្រោះជ្រោងចលងដងអូគារីបរពតមាត់បរពាស្ទឹងតលីចុងកាត់មាត់ញុកខេតអីសានខេតតាក់សិនខេតអីក៏ដោយក៏យើងអាចយកគ្រូបាត់ជែងទៅរៀបបានរៀបហើយបងប្អូនរ៉ូស៊ីមានបានរ៉ូស៊ីកាក់កបរ៉ូស៊ីរីកចម្រើនណាលុយហូរចូលហើយបងប្អូនសួរខ្ញុំថាមិនបានដឹងថារៀបមានគ្រូបាត់ជែងកាន់មិននិយាយហើយហ្នឹងឥឡូវមកសួរទៀតបានជារៀបគ្រូបាត់ជែងដោយសារយើងមានគេថែរក្សាហេតុអីមិនដឹងគេថែរក្សាមកពីគេថែហេតុអីមិនដឹងគេថែយើងមានអារម្មណ៍ដឹងមុនយើងមានអារម្មណ៍អីគេបំភ្លឺឲ្យយើងដឹងមុនអីដឹងមុនហើយបើយើងមិនរៀបឲ្យគេយើងឈឺអាឆាអាសាឈឺក្បាលអាសាសន្ទក់សន្ទិញធ្វើអីមិនចាញ់គិតអីមិនលិចគិតអីមិនហ្នឹងអាហ្នឹងគឺជាគ្រូបាត់ជែងតាមថែរក្សាវាមានរឿងលំអិតច្រើនជាងនឹងទៀតប៉ុន្តែខ្ញុំមិននិយាយទេដោយសារខ្ញុំនិយាយហើយហើយខ្ញុំនិយាយហើយខ្ញុំអត់ចង់ចូលធ្វើអីច្រំដែលច្រំដែលហើយបើខ្ញុំនិយាយសួរសំណួរឆ្លើយតដែលវិលទៅវិលមកប្រហែលជាឡាយមួយថ្ងៃហ្នឹងឡាយរកកន្លែងចប់អត់ឃើញទេអញ្ចឹងសម្រាប់ចិត្តថានិយាយរឿងគ្រូបាត់ជាងនេះវាចប់ទាំងប៉ុណ្្នឹងហើយបងប្អូនណាចង់ជាវគ្រូបាត់ជាងលោកអ្នកឆាតចូលភេកជាវយកទៅរៀបចំល្អមកវិញហើយណាបាទអញ្ចឹងជូនពរសុខសប្បាយកាក់កបណានាងឈឹមសុភ័ក្រណានាងឈឹមសុភ័ក្រនៅវត្តស្លែងជូនពរនាងបានសុខសប្បាយណាអ្នកវត្តស្លែងភ្នាក់ច្រើនលក់សាច់ក្រកអីមិនហ្នឹងអ្នកវត្តស្លែងភ្នាក់ច្រើនលក់សាច់ក្រកលក់អីចឹងណាបាទព្រោះសាច់ក្រកវត្តស្លែងគឺសាច់ក្រកល្បីបាទសាច់ក្រកល្បីហ្មងណាសាច់ក្រកវត្តស្លែងហ្នឹងអញ្ចឹងអ្នកណាដែលជីកទៅកពតជីកទៅអីហ្នឹងគឺគេកម្រចោលណាគេចូលញ៉ាំសាច់ក្រកវត្តស្លែងហើយអ្នកលក់សាច់ក្រកនៅវត្តស្លែងហ្នឹងមិនមែនទៅលក់ឥឡូវ
ចឹងណាកូនចៅលក់យូរហើយវត្តស្លែងហ្នឹងបាទតាំងពីចំនួន39ហើយនោះតាំងពីចំនួនសង្គមចាស់លក់វត្តស្លែងពួកខ្ញុំមានបងប្អូនខ្ញុំមួយកាលពីចំនួនពីសង្គមចាស់គាត់នៅវត្តស្លែងហ្នឹងប៉ុន្តែវត្តស្លែងកាលពីសម័យសង្គមចាស់មុនចំនួនពលពតហ្នឹងគឺឆ្ងាយណាស់បងប្អូនហើយឆ្ងាយអើយសែនឆ្ងាយជាទីកន្លែងជំនបត់មួយដូចកំពង់ស្ពឺឥឡូវចឹងមិនមែនដូចវត្តស្លែងឥឡូវចិត្តបកោយទេបាទហើយវត្តស្លែងពីចំនួនមុនមិនមែននៅរាជធានីភ្នំពេញទេនៅក្នុងខេត្តកំពង់ស្ពឺណានៅក្នុងខេត្តកំពង់ស្ពឺទេណាបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាអ្នកដែលចង់បានគ្រូបាត់ជ័យលោកអ្នកឆាតចូលភេកសួរនាំជាវបានណាបាទជូនពរសុខសប្បាយហើយក៏សំណាងល្អទាំងអស់គ្នាឥឡូវនេះខ្ញុំមកនិយាយរឿងប្រធានបတ်វិញតាក់ទងមួយរាសីធ្លាក់រាសីធ្លាក់ទី1ត្រូវធ្វើម៉េចទី1យើងត្រូវគោរពយើងត្រូវរៀបចំណាគ្រូបាត់ជ័យអីអីអញ្ចឹងទៅដាក់ឲ្យល្អដាក់ឲ្យត្រឹមត្រូវទៅអានឹងយើងរស់ស៊ីមានបានយើងកាក់កបយើងរីកចម្រើនហើយទី2ពេលរាសីយើងធ្លាក់យើងត្រូវធ្វើម៉េចណាងាយឯងបងប្អូនរាសីធ្លាក់ដេកបើកភ្លើងចប់ពេលដែលរាសីធ្លាក់ដេកបើកភ្លើងពេលដែលរាសីធ្លាក់ដេកបើកភ្លើងបាទអ្នកណាក៏ដោយហេតុអីអត់ដឹងរាសីធ្លាក់រលុយអត់បានតែរាសីធ្លាក់រលុយអត់បានទេរលុយមិនបានហ្មងធ្វើអីក៏មិនបានលក់ដូរក៏មិនដាច់ធ្វើអីក៏កាក់កបវិចិត្រខាតអាលក់មិនបានហើយវាខាតទៀតអតិជពៈលុយអត់សងអាខ្លួនវាឈឺទៅទៀតថាទុកជន់ទុកទោសជន់ទោសណាក្រឲ្យកូនឈឺទៀតណាអានឹងគឺរាសីធ្លាក់ធ្វើអីក៏មិនបានកាក់កបធ្វើអីក៏មិនបានរីកចម្រើនចែកខុយរហូតការងារចិត្តមកដល់ចិត្តបានលុយអីណាសល់មកចំហ៊ានដល់ក៏យកមិនបានដីគេចង់ទិញគេតថ្លៃត្រូវគេសន្យាថាស្អែកថ្ងៃពុធហ្នឹងគេមកកក់លុយស្រាប់តែដល់ស្អែកថ្ងៃពុធហ្នឹងគេអត់មកយកពេលខ្លះគេសន្យាថាខ្ញុំឃើញដីបងឯងស្រឡាញ់ខ្ញុំមកមើលយើងសង្ឃឹមតគេមកមើលគេមកទិញហើយដល់សល់ស្រាប់តែគេមកមើលគេអត់ទិញគេមកមើលហើយគេថាចាំឲ្យដំណឹងចាំបាត់ចាំបាត់អញ្ចឹងណាដាក់ផ្លាកលក់ទាំង20ឆ្នាំលក់គ្មានអាណាសួរអីអីអីទាំងអស់ហ្នឹងហើយគឺជារឿងដែលរាសីដាក់ហើយគឺវេទនាគ្រប់យ៉ាងហ្មងហ្នឹងអាហ្នឹងរាសីដាក់រាសីធ្លាក់ឲ្យយើងត្រូវធ្វើម៉េចដេកបើកភ្លើងដេកបើកភ្លើងបងប្អូនសោកចឹងគ្រូមហាជុំឈួតទៅបែអាណារាសីធ្លាក់ដេកបើកភ្លើងនេះបងប្អូនកុំថាខ្ញុំឈួតស្ដាប់ខ្ញុំបកស្រាយសិនបងប្អូនមិនអាចវិនិច្ឆ័យការដែលខ្ញុំលើកឡើងនឹងត្រឹមតែបងប្អូនស្ដាប់ឮមួយម៉ាត់ទេខ្ញុំថាអូអ្នករាសីធ្លាក់ឲ្យដេកបើកភ្លើងបងប្អូនស្ដាប់តែប៉ុណ្្នឹងបងប្អូនមានការវិនិច្ឆ័យមួយបាត់វិនិច្ឆ័យអាគ្រូនេះឈួតទៅវាមិនដែលម៉ៃអាណារាសីធ្លាក់ដេកបើកភ្លើងទេថាតែប៉ុណ្្នឹងឈួតថាខ្ញុំឈួតបងប្អូនមានទទួលនៅបាបទេណាប៉ុន្តែបើបងប្អូនស្ដាប់ខ្ញុំបកស្រាយសិនមិនបងប្អូនដឹងថាវាមានហេតុផលអ្វីបានគេឲ្យដេកបើកភ្លើងពីព្រោះថារាសីយើងធ្លាក់គេថារាសីធ្លាក់មកពីយីអូនយើងដាក់ពាក្យខ្មែរគេថាយីអូនដាក់ប៉ុន្តែពាក្យទូទៅគេហៅថារាសីធ្លាក់ព្រោះអាយីអូនហ្នឹងវាមិនដឹងបកថាម៉េចអញ្ចឹងយីអូនធ្លាក់រាសីដាក់យីអូនធ្លាក់តែយីអូនធ្លាក់រោស៊ីអីមិនបានកាក់កបឯងអញ្ចឹងមនុស្សដែលរាសីដាក់អីគឺវាលេលើហើយវាលែងគិតអីចាញ់ហើយវាតបប្រមល់ទាល់ពុទ្ធោដូចថាខ្មោចព្រាយបិសាចវាមកអញ្ញៃចិត្តធ្វើឲ្យយើងនឹងពិបាកធ្វើឲ្យយើងនឹងវេទនាធ្វើឲ្យយើងនឹងកើតទុក្ខអញ្ចឹងកាលណាតែយីអុនដាក់ឲ្យអរិយវិជ្ជាណាបាទយីអុនដាក់អរិយជនអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីកម្ចាត់នៅយីអុនដាក់អរិយជននឹងដោយសារយើងមានធម្មពលអវិជ្ជមានច្រើនអញ្ចឹងមនុស្សយើងកាលណាតែធ្វើអីមិនល្អធ្វើអីមិនជោគជ័យបែរថាយើងមានធម្មពលអវិជ្ជមានច្រើនអញ្ចឹងអាធម្មពលអវិជ្ជមានច្រើនហ្នឹងវាបានបំផ្លាញនៅធម្មពលវិជ្ជមានបែរថាធម្មពលអាក្រក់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 ហ្នឹងណាវានឹងបំផ្លាញនៅធម្មពលល្អទាំងឡាយដែលនៅក្នុងខ្លួនយើងអញ្ចឹងអ្នកណាក៏ដោយក៏មានធម្មពលល្អនិងធម្មពលអាក្រក់ដែរគ្មានល្អទាំងអស់ទេបាទប៉ុន្តែអ្នកខ្លះគេល្អច្រើនទៅគេរស់ស៊ីមានបានគេកាក់កបទៅអ្នកខ្លះគេរាសីវាល្អតិចតែអាក្រក់ច្រើនវាវេទនាទៅវាធ្វើអីមិនបានកាក់កបវាធ្វើអីមិនបានរីកចម្រើនទៅអញ្ចឹងអារាសីដែលយើងធ្លាក់ហ្នឹងអាយីអុនយើងដាក់ហ្នឹងឯងមកពីអីមកពីយើងមានធម្មពលអវិជ្ជមានច្រើននៅក្នុងខ្លួនបែរថាមានរឿងអាក្រក់នៅក្នុងខ្លួនច្រើនអញ្ចឹងអារឿងអាក្រក់នៅក្នុងខ្លួនច្រើនដែលនៅក្នុងយើងហ្នឹងឯងវា
វាថាចេះបើយើងមិនមានវិធីសាស្ត្រអីដើម្បីកម្ចាត់នៅអារឿងអាក្រក់នឹងចេញពីខ្លួនណាក៏ត្រូវតែរក្សាវាឲ្យគង់ណាឲ្យអាក្រក់ប៉ុណ្ណានៅប៉ុណ្្នឹងកុំឲ្យអាក្រក់ថែមទៀតអ្នកខ្លះអាក្រក់ប៉ុណ្្នឹងហើយវាបូកបញ្ចូលអាក្រក់ថែមទៀតអាក្រក់អាក្រក់អាក្រក់មកទៀតអញ្ចឹងដើម្បីឲ្យរឿងអាក្រក់ដើម្បីឲ្យរឿងអាក្រក់ចូលមកឲ្យវាចេញទៅឬមួយកុំឲ្យវាកើតនៅក្នុងខ្លួនយើងទៀតយើងដេកបើកភ្លើងដោយសារពេលយប់ហ៎ពេលយប់ហ៎បងប្អូនណាពេលរាត្រីឬពេលយប់ហ្នឹងគឺធម៌ពលអាក្រក់វាចេញមកហើយធម៌ពលយីនចឹងគេចែកធម៌ពលជា2ធម៌ពលយ៉ាងគឺតំណាងឲ្យថ្ងៃគឺល្អធម៌ពលយីនគឺតំណាងឲ្យធម៌ពលអាក្រក់អញ្ចឹងអាថ្ងៃនិងយប់ហ្នឹងថ្ងៃតំណាងឲ្យយ៉ាងយប់តំណាងឲ្យយីនអញ្ចឹងបើសិនជាបងប្អូនដេកយប់ហើយបងប្អូនបិទភ្លើងចឹងខ្លួនឯងមានរឿងអាក្រក់ពេញខ្លួនហើយធម៌ពលអាក្រក់គឺវានឹងចូលមកខ្លួនយើងទៀតប៉ុន្តែបើសិនជាយើងដេកបើកភ្លើងគឺធម៌ពលអាក្រក់ហ្នឹងវាអត់ហ៊ានចេញទេហើយធម៌ពលអាក្រក់ហ្នឹងក៏វាមិនហ៊ានចូលក្នុងខ្លួនយើងដែរហើយធម៌ពលយ៉ាងនៅក្នុងខ្លួនយើងវានឹងខ្លាំងឡើងហើយកាលណាធម៌ពលយ៉ាងខ្លាំងឡើងគឺយើងនឹងល្អយើងនឹងឈ្នះនៅរាល់រឿងទាំងឡាយហើយអញ្ចឹងសម្រាប់បងប្អូនកូនក្មួយនិយាយនេះសម្រាប់អ្នកណាដែលរៀសីធ្លាក់ទេសម្រាប់អ្នកណាដែលរៀសីមិនល្អទេសម្រាប់អ្នកណាដែលធ្វើអីមិនបានកាក់កោសម្រាប់តែអ្នកណាដែលតបប្រមល់ទាល់ពុតធោរហោសម្រាប់ខ្លួនរហោលុតទឹកអីវេទនាអត់លុយអត់កាក់ធ្វើអ្វីមិនបានជោគជ័យធ្វើអ្វីមិនបានរីកចម្រើននឹងសម្រាប់អ្នកទាំងអស់គ្នានឹងគឺចាំបាច់ត្រូវតែដេកបើកភ្លើង100រយៈសិនហើយបងប្អូនសួរដល់គ្រូមហាជុំចង្រៃដល់ហើយប្រហែលជាសង់កលុងជាមួយអ្នករោស៊ីភ្លើងហ្នឹងបានដេកឲ្យគេបើកភ្លើងទៅងាងដេកបើកភ្លើងទៅគឺវាមានពលឺអីអស់ភ្លើងច្រើនខ្ញុំថាណែអ្នកឯងដេកបើកភ្លើងមកត្រឹម7ម៉ែត្រ1ណាមួយខែវាគ្មានអស់ប្រមាណទេបាទស្អាតដេកបើកភ្លើងមួយខែគាត់មកអស់12000ថែមពីលើនឹងវាគ្មានអស់ប្រមាណទេប៉ុន្តែបើយើងរៀសីយើងឡើងយើងរោស៊ីបាន12000 30000ហ្នឹងគុណនឹង10គុណនឹង20នោះអញ្ចឹងបើសិនជាបងប្អូនរៀសីធ្លាក់បើសិនជាបងប្អូនគិតថាខ្លួនអញហ្នឹងវាធ្វើអីមិនចេញវាធ្វើអីមិនរីកចម្រើនវាធ្វើអីមិនកាក់កបវាធ្វើអីមិនល្អបងប្អូនសាកល្បងដេកបើកភ្លើងអញ្ចឹងអារៀសីធ្លាក់ហ្នឹងមិនបាច់មកសួរខ្ញុំថាលោកគ្រូអារៀសីធ្លាក់ហ្នឹងស្អីគេមិនបាច់សួរខ្ញុំទេគឺបងប្អូនដឹងខ្លួនឯងទី1រលុយអត់បានពិបាកវេទនារលុយមិនបានហើយខ្លួនឈឺខ្លួនឈឺហើយប្តីប្រពន្ធឆ្លោះគ្នាកូនមិនស្ដាប់បង្គាប់ទៀតអញ្ចឹងអាឆ្លោះគ្នាអារោលុយមិនបានអាកូនមិនស្ដាប់បង្គាប់អាស្អីអាស្អីគ្រប់យ៉ាងទាំងអស់ហ្នឹងគឺជារឿងមួយដែលបងប្អូនកូនក្មួយកំពុងជួបហ៎ចឹងបើជួបស្មើនឹងយើងរៀសសៃដាក់ហើយបើយើងរៀសសៃដាក់យើងដេកបាត់ភ្លើងទៅហើយចឹងបងប្អូនកូនក្មួយគឺសង្កល់មើលខ្លួនឯងឥឡូវយើងដេកបាត់ភ្លើងយើងដេកបាត់ភ្លើងប៉ុន្តែបើលឺលោកគ្រូមហាជុំនិយាយអញ្ចឹងហើយចាប់ពីថ្ងៃហ្នឹងទៅយើងសាកចាប់ពីយប់ហ្នឹងទៅឥឡូវអញវាក្រហើយវាវេទនាហើយវាកើតទុកហើយលុយក៏អត់មានសងធនាគារដែរលុយនឹងបានអីចាយទេវេទនាលក់ក៏វាមិនដាច់ដែរអីក៏វាមិនដាច់ដែរអញ្ចឹងតើបានឲ្យជ្រុលទេតាវាគ្មានអស់ប្រមាណទេដេកបើកភ្លើងតាមគ្រូមហាជុំសាកមើលអញ្ចឹងយប់ចាប់ពីយប់ហ្នឹងទៅយើងដេកកុំបិទភ្លើងយើងដេកបើកភ្លើងហើយបងប្អូនចាំមើលមួយអាទិត្យឬមួយសប្តាហ៍មួយអាទិត្យទៅ10ថ្ងៃបងប្អូនចាប់ផ្ដើមមើលតើវាមានអីប្លែកដែរឬអត់មកទឹកទៅ10ថ្ងៃបងប្អូនចាំមើលអញដេកបើកភ្លើងតាមលោកគ្រូមហាជុំនិយាយហ្នឹងឥឡូវនេះដូចវាយើងល្អជាងមុនរៀសីយើងឡើងជាងមុនល្អហើយបើសិនជាយើងដេកបើកភ្លើងហើយរៀសីយើងល្អជាងមុនហើយបងប្អូនចង់ឲ្យលឿនចង់ឲ្យលឿនចង់ឲ្យរៀសីយើងបើកលឿនចង់ឲ្យយើងធ្វើអីបានកាក់កបលឿនចង់ឲ្យយើងលក់ដីដាច់ចង់ឲ្យគេជាប់លុយយើងគេសងលុយយើងចង់ឲ្យយើងឡើងបុណ្យទូនាទីឆាប់ប្តីអត់ការងារធ្វើយូរហើយអីហើយវេទនាហើយអីហើយយូរហើយចង់ឲ្យលឿនចង់ឲ្យលះគឺយើងអាចធ្វើបានទៀតយើងមានវិធីសាស្ត្រជួយដោយសាររាសីយើងកំពុងតែធ្លាក់ហើយរាសីយើងកំពុងតែចុះហើយបើតាមក្បួនតាមខ្នាតគេឲ្យយើងនឹងរៀបវិធីរៀបវិធីនឹងគេឲ្យយើងរៀបវិធីរំដោះគ្រោះរៀបវិធីលើករាសីការរៀបវិធីរំដោះគ្រោះលើករាសីនឹងទី1យើងត្រូវចំណាយពេលវេលាទី2យើងត្រូវពឹងពាក់រហូតអ្នកដែលគេចេះដឹងមកលោកអ្នកចេះដឹងទៅហៅគេមកធ្វើហើយកាលណាទៅហៅគេមកធ្វើយើងរៀបចំមានកិច្ចមានពិធីយើងត្រូវចំណាយលុយច្រើនណាស់ហើយយើងកំពុងតែពិបាកវេទនាអត់លុយផងកាលណាទៅធ្វើពិធីមួយមិនមែនអស់$100ដុល្លារ2-300ហើយត្រូវសុំច្បាប់កន្លែងការងារយកមកធ្វើពិធីនឹងទៀតថាលើពុំអត់លុយពុំវេទនារាសីពុំដាក់ហ្នឹងហើយទៅធ្វើម៉េចទៅរៀបពិធីរៀបអីមកធ្វើអីអត់លុយផងហ្នឹងអញ្ចឹងបានគ្រូមហាជុំដេកគិតប្រេះរិះ
គេគិតពេលនេះថាគេរៀបសៃដាក់រៀបសៃមិនឡើងរៀបសៃមិនល្អហើយហើយឲ្យគ្នាទៅរៀបពិធីរំដោះគ្រោះលើករៀបសៃណាណៃទៀតអូយអស់លុយច្រើនណាស់អណិតគ្នាណាស់ធ្វើម៉េចឲ្យគ្នាអស់លុយតិចហើយធ្វើអីបានកាក់កោបធ្វើអីបានរីកចម្រើនណាហើយខ្ញុំក៏បានរៀបចំនៅឈុតចៅឈុតបើករៀបសៃប្រមូលទ្រព្យខ្ញុំរៀបចំនៅឈុតបើករៀបសៃនោះប្រមូលទ្រព្យសម្រាប់អ្នកណាសម្រាប់អ្នកណាក៏ដោយឲ្យតែរៀបសៃអាប់អួរសម្រាប់អ្នកណាក៏ដោយឲ្យតែរៀបសៃធ្លាក់សម្រាប់អ្នកណាក៏ដោយឲ្យតែរៀបសៃមិនល្អធ្វើអីមិនជោគជ័យមានអារម្មណ៍ថាខ្លួនឯងតប់ប្រមល់មានអារម្មណ៍ថាខ្លួនឯងទាល់គ្រប់យ៉ាងតប់ប្រមល់ហើយទាល់ពុទ្ធោទៀតអត់មានអ្នកណាមកជួយទេគឺវេទនាហ្មងមិនដឹងឈោងទៅណាបានណាជពាក់លុយគេជុំទឹះជពាក់ធនាគារលក់ដូរមិនដាច់ខ្លួនឯងនឹងតប់ប្រមល់អត់ចង់ចេញពីផ្ទះទេមិត្តភក្តិក៏ចង់រាប់រោចង់ឲ្យទៅលោតទឹកសម្លាប់ខ្លួនឯងហ្នឹងឯងអាហ្នឹងដែលជារៀបសៃធ្លាក់ហើយយើងអត់អាចទៅធ្វើពិធីធ្វើកិច្ចអីបានទេព្រោះយើងអត់មានលុយចឹងបានគ្រូមហាជុំរៀបចំនៅឈុតបើករាសីប្រមូលទ្រព្យអាឈុតបើករាសីប្រមូលទ្រព្យនឹងហើយណាគឺជាឈុតដែលជួយឲ្យអ្នកដែលនៅក្នុងគ្រួសារទាំងអស់គ្នាមកផ្ទះមានគ្នា5អ្នករាសីធ្លាក់ទាំង5អត់បញ្ហាបងប្អូនយកឈុតបើករាសីប្រមូលទ្រព្យយកទៅរៀបចំដោយខ្លួនឯងបងប្អូននឹងរាសីឡើងមកវិញនឹងកាក់កោបមកវិញនឹងរោស៊ីមានបានមកវិញហើយចឹងឈុតបើករាសីប្រមូលទ្រព្យនឹងមានស្អីខ្លះមានទៀនបើកពលឺទៀនបើកពលឺនឹងយើងយកទៀននឹងទៅដុតនៅកន្លែងណាក៏ដោយជាទីកន្លែងសក្ការៈរបស់យើងប៉ុន្តែយល់ល្អខ្ញុំរីខមមែនឲ្យបងប្អូនដុតទៀននឹងនៅកន្លែងជំនាញផ្ទះកាលណាតែយើងដុតទៀននឹងទៅទៀននឹងគឺហៅទៀនបើកពលឺព្រោះទៀននេះគឺយើងបានប្រសិទ្ធីធ្វើកិច្ចតាមក្បួនតាមខ្នាតក្រោយពីទៀននឹងដុតភ្លឺកាលណាឆេះអស់កាលណាពលឺរស្មីហុងស៊ុយរបស់យើងនឹងឡើងមកវិញភ្លឺត្រចះត្រចង់មានគំនិតប្រាជ្ញាថ្មីចេញមកធ្វើអីក៏បានហើយក្នុងនោះមានធូបនឹងគឺជាធូបដែលឆ្លងកាត់ការប្រសិទ្ធីត្រឹមត្រូវយើងឆ្លងកាត់ការប្រសិទ្ធីត្រឹមត្រូវក្រោយពីយើងយកធូបនឹងទៅដុតកាលណាផ្សែងធូបនឹងវាហុយដល់ណាកាត់ក្នុងផ្ទះយើងនៅកន្លែងណាក៏ដោយរឿងអាក្រក់រឿងមិនល្អរឿងសៅមងរឿងតោកយ៉ាក់ទាំងឡាយទាំងពួងគឺនឹងវិនាសសាបសូន្យទៅហើយអញ្ចឹងរឿងមិនល្អរឿងតោកយ៉ាក់រឿងសៅមងនៅក្នុងចិត្តនឹងគឺវិនាសអស់ហើយអត់មានស្អីទាំងអស់ដែលធ្វើឲ្យយើងនឹងពិបាកអីទៀតទេកាលណាតែយើងដុតធូបនឹងផ្សែងធូបនឹងហុយដល់ណាឧបទ្រពខ្មោចព្រាយបីសាច់អមនុស្សអ្នកណាក៏ដោយដែលមកប៉ុនប៉ងយាយីយើងដោយប្រការណាមួយគឺនឹងវិនាសសាបសូន្យណាអញ្ចឹងហើយនៅក្នុងនោះមានខ្សែដៃណាបាទនៅក្នុងឈុតប្រមូលទ្រព្យបើករាសីនោះគឺមានខ្សែដៃនេះគឺជាខ្សែដៃឡតណាខ្សែដៃឡតឡតនេះគឺជាយន្តគាថាសម្រាប់បងប្អូនកូនក្មួយយកទៅដាក់តាមខ្លួនកាត់ឆុងលើករាសីមានលៀបមានជ័យសុខសប្បាយហើយខ្សែនេះខ្សែ5ធាតគឺមានធាតមង្គលទាំង5ជួយឲ្យយើងបានរីកចម្រើនហើយមានកថាស្ពាន់មកគូដែលជាយន្តសារិកាបងប្អូនយកទៅដាក់ពីក្រោយទូស័ព្ទបងប្អូនយកដាក់តាមកាបូបបងប្អូនយកដាក់តាមឡានបងប្អូនយកដាក់ក្នុងទូដៃទូលុយដាក់ឲ្យរោស៊ីមានបានកាក់កោបរីកចម្រើនអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលមានជំនឿជឿជាក់ណាដេកបើកភ្លើងបានលៀបហើយធ្វើអីបានជោគជ័យចង់ឲ្យរីកចម្រើនលឿនចង់ឲ្យកាក់កោបលឿនចង់ឲ្យប្តីឡើងស័កចង់ឲ្យគេសងលុយចង់ឲ្យរោស៊ីមានបានចង់ឲ្យលក់ដូរដាច់ចង់ឲ្យឈ្នះមាសត្រូវបងប្អូនជឿឈុតបើករាសីមួយឈុតទៅយកទៅដាក់ទៅមកផ្ទះរបស់បងប្អូនណាគឺហេងទាំងអស់គ្នាល្អទាំងអស់គ្នាណាមិនមែនបើករាសីមួយហើយបានល្អតែម្នាក់ទេណូគឺអ្នកឯងបើករាសីហើយគឺអ្នកឯងនឹងមានមកផ្ទះនឹងហ្មងល្អមកផ្ទះកូនយើងអត់ដឹងថារាសីវាមិនទេកូនជិះម៉ូតូជិះកង់ទៅទៀតណាតែមិនស្រួលមិនស្រួលអាចមានគ្រោះថ្នាក់អាចមានបញ្ហាកើតឡើងកូនទូចទូចរបស់យើងហ្នឹងអ្នកខ្លះកូនដួលម៉ូតូកូនអាខ្លះកូនយើងល្អទៅប៉ុន្តែវាខ្មោចវាទាញឲ្យទៅសែកគុំចង់បាបមកមិត្តដែលជាមិត្តអាក្រក់ខ្លាយទៅជាក្មេងទំនើងកាប់ចាក់ទៅគេចាប់ដាក់គុកដាក់ច្បាក់អីអាហ្នឹងឯងមកពីជីអូនយើងដាក់ណាពេលខ្លះយើងអត់អីជាឪពុកម្ដាយប៉ុន្តែវាទៅដាក់គុកកូនហ្នឹងវាទៅចង្អាយរុកវាទៅសែកគុំមិត្តភ័ក្ដិមិនល្អទៅវាយបំជ្រំធាក់គេគេចាប់បានដាក់គុកហើយទៅដាក់គុកហើយគឺត្រូវអស់លុយហើយណាបងប្អូនណាបាទកាលណាបោះស្រីគឺត្រូវចំណាយហើយបើមិនចំណាយស្អីក៏ដោយខាតពេលខាតពលាយកបាយឲ្យវាស៊ីក្នុងគុកដែរអាហ្នឹងគេធ្វើឲ្យម៉ែអើខាតបង់លុយកាក់ផលប្រយោជន៍អញ្ចឹងយើងបើករាសីទៅឲ្យអ្នកមកផ្ទះយើងទាំងអស់គ្នានឹងមកក្រុមគ្រួសាររបស់យើងហ្នឹងរីកចម្រើនជោគជ័យអញ្ចឹងឈុតបើករាសីនេះខ្ញុំចង់និយាយព្រោះវាប្រកែកអញ្ចឹងរកពាន់ឈុតដែលខ្ញុំជឿបងប្អូនគេយកទៅប្រើគេប្រសើរលន់មាត់បានថាល្អគ្រប់គ្នារីកចម្រើនគ្រប់គ្នាជោគជ័យគ្រប់គ្នា
នៅឡើយតែបងប្អូនកូនក្មួយមួយចំនួនទេអត់ទាន់បានជៀវឈុតបើករាសីនឹងយកទៅប្រើប្រាស់អត់ទាន់ដឹងទេបាទអញ្ចឹងបងប្អូនតាមពាន់ជៀវក៏ជៀវទៅណាយកទៅជៀវទៅយកទៅដាក់ទៅឲ្យវាបានសុខបានចម្រើននៅស៊ីមានបានទាំងអស់គ្នាបងប្អូនបាទអញ្ចឹងណាហើយអ្នកណាចង់សួរនាំឯងលោកអ្នកអាចសួរបានប៉ុន្តែដូចជួយ share សិនទៅណាជួយ share វីដេអូនឹងមួយសិនទៅចាំខ្ញុំទូទាយជូនណាបាទអើបងប្អូនកូនក្មួយនេះគឺជាតែឃើញខ្ញុំញ៉ាំអញ្ចឹងមិនមែនទឹកថ្នាំទឹកឱសថទឹកអីទេគឺទឹកតែធម្មតាបាទតែក្តៅយើងហ្នឹងចាក់តាំងពីឡាយឥឡូវជិត1ម៉ោងទៅជាក់ស្រាប់អញ្ចឹងបងប្អូនកូនក្មួយលោកអ្នកជឿឈុតបើករិស័យយកទៅប្រើទៅល្អកាត់កោបរីកចម្រើនហើយណាហើយបងប្អូនមានចំណល់ចង់សួរអីអានឹងបងប្អូនแชร์ទៅជួយแชร์វីដេអូនឹងម្នាក់មួយម្នាក់មួយទៅខ្ញុំនឹងទូទាយជូនលោកអ្នកបន្ថែមទៀតណាខ្ញុំនឹងទូទាយជូនលោកអ្នកបន្ថែមទៀតមិនចិត្តអាក្រក់អីទេព្រោះម៉ោងនេះគឺម៉ោងដើម្បីឲ្យលោកអ្នកទូទាយកូនតូរ៉ារស់ធីតាច្រឡំព្រោះមានកូនមួយឈ្មោះរស់តូរ៉ាហើយកូននេះឈ្មោះរស់ធីតារស់ធីតាគាត់សួរខ្ញុំថាឈុតបើករាសីតម្លៃប្រមាណអាឈុតបើករាសីតម្លៃប្រមាណកូនឯងឆាតចូលភេកសួរគេតិចទេកូនកូនឯងឆាតចូលភេកសួរគេតិចទៅថាឈុតបើករាសីតម្លៃប្រមាណគេនឹងប្រាប់ឯណាកូនណាបាទគេនឹងប្រាប់ឯកូនឈុតបើករាសីតម្លៃប្រមាណអីប្រមាណហ្នឹងកូនអាចសួរគេទៅណាកូនណាសួរគេក្នុងភេកតិចទៅណាកូនណាបាទហើយកូនចៅណាមានចងល់អីឆ្ងល់ទៀតលោកអ្នកអាចសួរទៀតហើយកូនមិញនេះកូនស្អីទេឈ្មោះអីទេភ្លេចហ្នឹងមិញគាត់សួរខ្ញុំថាតិចម៉ូតូខ្ញុំនឹងមិនឃើញដែរគាត់សួរមកបើខ្ញុំឆ្លើយអត់បានដោយសារខ្ញុំវាជក់មាត់និយាយហើយកាលណាតែខ្ញុំកំពុងតែនិយាយប្រធានបទហើយខ្ញុំទៅឆ្លើយនៅសំណួររបស់គាត់គឺខ្ញុំវាដាច់កាលណាតែវាដាច់សង្វាក់ទៅវាមិនដឹងនឹករកកន្លែងណាដែលអាចសួរបានដែលអាចឆ្លើយបានពុកឯងនិយាយអញ្ចឹងហើយយើងណឡែងទៅសួរវាមិនខុសប្រធានបទដូចដំណើរទៅសៀមរាបហើយបើអ្នកឯងឲ្យខ្ញុំបកទៅខាងស្វាយរៀងវិញអាហ្នឹងខ្ញុំមិនបកទៅទេខ្ញុំទៅសិនហើយចាំខ្ញុំទៅដល់សៀមរាបសិនតែនិយាយគ្នាទៀតចឹងដូចមិញខ្ញុំនិយាយរឿងឈុតបើករាសីនិយាយកូនឯងមកសួរកាត់ហើយចឹងកូនខឹងហ្នឹងលោកគ្រូខ្ញុំខំខមមិន4 5ដងស្ែ4 5ដងឯងគ្រូមិនឆ្លើយមិនខ្ញុំនឹងមិនឆ្លើយទេដោយសារខ្ញុំឆ្លើយអត់បានដោយសារខ្ញុំកំពុងតែនិយាយប្រធានបទគេនិយាយរឿងឈុតបើករាសីឲ្យវារលូនទៅចឹងឯងកូនឯងមកសួររឿងទិញម៉ូតូកូនឯងមកសួររឿងរាសីប្តីមានស្រីកូនឯងមកសួររឿងអីដូចវាឆាកប្រធានហើយកាលណាតែវាឆាកប្រធានគឺវាធ្វើឲ្យយើងនឹងវាមិនត្រូវហ៎ចឹងបានពេលខ្លះខ្ញុំអត់ឆ្លើយនៅសំភួរលោកអ្នកទេពេលណាដែលខ្ញុំបើកឲ្យឆ្លើយបើកឲ្យសួរលោកអ្នកសួរទៅដាក់លើនឹងខ្ញុំឲ្យលោកអ្នកសួរលោកអ្នកចង់សួរអីសួរមកប៉ុន្តែយើងក៏ត្រូវតែប្រាប់មកដែរថាអ្នកឯងចង់សួររឿងអីអ្នកឯងត្រូវសេអាសិនណាហើយឈុតបើករាសីនេះល្អហើយមានលៀបមានជ័យហើយបើអុកកត្រុកចង្រៃនឹងគឺចាញ់ឲ្យអស់កុំឲ្យសល់សៅមកចិត្តណាឥឡូវនាងធំប៉ាវីអានាងធំប៉ាវីនឹងមកសួរមិញទេខ្ញុំមិនបានឆ្លើយមែនទេសួរតាំងយប់មិញនាងបាទគាត់សួរខ្ញុំថាលោកអើឆ្នាំមិនមែននឹងកុលទិញម៉ូតូថ្ងៃណាមិនមែននឹងកុលបើទិញម៉ូតូចូលផ្ទះទិញយកថ្ងៃច័ន្ទថ្ងៃច័ន្ទថ្ងៃល្អថ្ងៃមានលៀបថ្ងៃមានជ័យថ្ងៃសុខថ្ងៃចម្រើនទិញយកមកថ្ងៃច័ន្ទមកណាកូនណាបាទហើយកូនម៉ាក់នីតាលោកគ្រូទាយត្រូវ 100% បាទអរគុណណាជើកូនណាបាទការទូទាយនឹងវាអាស្រ័យទៅលើកូនកូនអ្នកទស្សនាកូនវិនិច្ឆ័យទេបើតាមខ្ញុំខ្ញុំមានវិនិច្ឆ័យថាខ្ញុំទាយត្រូវឬមួយខ្ញុំទាយខុសទេពីព្រោះអាស្រ័យលើលោកអ្នកអ្នកវិនិច្ឆ័យលោកអ្នកវិនិច្ឆ័យឃើញត្រូវក៏ត្រូវលោកអ្នកវិនិច្ឆ័យឃើញខុសអានឹងរឿងរបស់លោកអ្នកបាទព្រោះការទូទាយគឺមនុស្សម្នាក់ម្នាក់អត់អាចភូតគេបានទេអត់អាចភូតគេបានហើយក៏អត់អាចប្រឡែមប្រកើបានទេពីព្រោះថាអ្នកមើលទាំងអស់ហ្នឹងគឺជាចៅក្រមអ្នកមើលទាំងអស់ហ្នឹងគឺជាអ្នកដែលឲ្យបន្ទុកគណៈកម្មការរបស់សុក្រិតយុតិធធម៌អញ្ចឹងដូចខ្ញុំខ្ញុំទូទាយហ្នឹងមិនមែនទូទាយជាឯកជនណាទូទាយជាសាធារណៈទូទាយជាសាធារណៈជូនឲ្យបងប្អូនកូនក្មួយលោកតាមដានទស្សនាហើយការទូទាយនេះអត់លាក់ទេគឺទូទាយជាសាធារណៈហ្មងអ្នកណាក៏គេមើលដឹងដែរកូនចៅមកប្រទេសមកតាំងស្រុកខ្មែរឈានដល់ស្រុកគេគឺមើលឃើញទាំងអស់អញ្ចឹងបើខ្ញុំទាយត្រូវគេសង្កល់មើលត្រូវមិនមែនបើទាយខុសគឺគេសង្កល់មើលខុសហើយណាបាទចឹងបងប្អូនស្ដាប់មើលខ្លួនឯងទៅឃើញហើយល្អហើយជោគជ័យរីកចម្រើនទៅជឿទៅបើមិនល្អមិនរីកចម្រើនទេអានឹងអត់ជឿទីគ្មានត្រូវអីទេអញ្ចឹងណាបាទអញ្ចឹងកូនចៅ
អឺហែមម៉ាស៊ីណាលោកគ្រូឆ្នាំម្សាញ់នឹងរកាធ្វើតូបបែរមុខទៅត្បូងមានលៀបឬទេតូបបែរមុខទៅត្បូងម្សាញ់នឹងរកាយើងកុំអាចនិយាយរឿងឆ្នាំយើងនិយាយរឿងទឹះសម្រាប់ឆ្នាំ2024ទឹះសម្រាប់ឆ្នាំ2024ទឹះត្បូងគឺជាទឹះឆប់ប៉ុន្តែបើកូនចង់ធ្វើតូបបែរទៅទឹះខាងត្បូងគឺឥឡូវនៅក្នុងឆ្នាំ2024ហ្នឹងគឺកូនអត់ល្អទេប៉ុន្តែបើធំផុត2024អានឹងវាប្រែមកជាល្អវិញម្សាញ់និងរកាបែរមុខទៅទិសត្បូងគឺជាទិសមួយដែលមិនល្អសម្រាប់ឆ្នាំ2024ប៉ុន្តែវាល្អសម្រាប់នៅពេលខាងមុខអញ្ចឹងចំពោះមុខពេលដែលយើងធ្វើតូបហើយយើងត្រូវបើករោស៊ីយើងត្រូវបើកលក់ដូរគឺបងប្អូនកូនក្មួយអាចកែខៃបានការកែខៃស្រួលណាកន្លែងដែលមានទឹកដីជាភូមិមិនល្អផ្ទះដែលមានទិសមិនល្អមានគេចំណែនដឹងទាឈ្នាននេះអីបងប្អូនដាក់កញ្ចក់8ទិសបាទយន់កញ្ចក់8ទិសគឺប្រកែកស័ក្តិសិទ្ធិសម្រាប់បងប្អូនមានផ្ទះដែលស្ថិតនៅក្នុងទឹកដីជាភូមិមិនល្អអ្នកខ្លះមានផ្ទះចំកន្លែងភ្លើបុកអ្នកខ្លះមានផ្ទះនៅទល់មុខវត្តអ្នកខ្លះមានផ្ទះនៅទល់មុខចែកដីទល់មុខបច្ឆាអ្នកខ្លះមានផ្ទះនៅចំកណ្ដាលគេគៀបអ្នកខ្លះមានផ្ទះនៅទល់មុខបកូលភ្លើងអ្នកខ្លះមានផ្ទះដែលគេមានអាគារមួយបាំងឲ្យផ្លាតកញ្ចក់ចូលអ្នកខ្លះមានផ្ទះដែលកន្លែងហ្នឹងពីដើមមកកន្លែងគេកប់ខ្មោចទីតាំងដែលយើងនៅហ្នឹងពីមុនកន្លែងគេកប់ខ្មោចជាពិសេសផ្ទះនៅក្នុងរាជធានីភ្នំពេញមួយចំនួននៅម្ដុំជាយពេញហ្នឹងដំបងឡើយកន្លែងអស់ហ្នឹងសត្វតែកន្លែងកប់ខ្មោចបើពេលដីបានថ្លៃទៅមិនដឹងយ៉ាងម៉េចយកខ្មោចចេញសត្វទៅផ្ទះល្វែងអញ្ចឹងអាផ្ទះល្វែងនៅពីលើខ្មោចហ្នឹងឯងយើងតែនៅពីលើគេវាអត់មានសក្តីសុខទេវានឹងនាំមកនៅទុកវាមកនាំមកនៅទុកវានឹងមកនាំនៅសក្តីអន្តរាយអញ្ចឹងអ្នកណាដែលនៅចំផ្ទះទឹកដីជាយភូមិដែលខ្ញុំបានជម្រាបជូនហ្នឹងហើយគឺជាសត្វតែជាទីកន្លែងដែលអត់ល្អអ្នកខ្លះកាលនៅផ្ទះតូចនៅផ្ទះមិនស្អាតគឺរៀបស្អីឡើងរោស៊ីបានដល់ពេលរោស៊ីបានទៅមានលុយទិញផ្ទះធំនៅស្រាប់តែក្រមកការនៅផ្ទះតូចការនៅផ្ទះខ្ទមការនៅផ្ទះជន់លើអានឹងអត់អីគ្រួសារមានសុខភ័ក្រមានគុលមានសេចក្តីសុខប៉ុន្តែដល់ពេលមានផ្ទះធំនៅមានវិឡានៅមានផ្ទះល្វែងនៅត្រឹមត្រូវគេស្រាប់តែនៅហើយកូនងាប់ម្ដងមួយម្ដងមួយឈឺប្តីរត់ចោលអាខ្លួនឯងឈឺដេកលក់រើរវាយអាទាំងអស់នឹងហើយមកពីអីមកពីកាទះដែលយើងនៅនោះវាចំកន្លែងមិនល្អវាចំកន្លែងអត់ល្អណាបាទវាចំកន្លែងអត់ល្អនៅវាគ្មានក្តីសុខនៅវាគ្មានភាពរីកចម្រើននៅវាបរាជ័យនៅវាមិនល្អអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវរੂះផ្ទះនឹងចាញ់បងប្អូនអ្នកដែលទិញផ្ទះឥឡូវគេឆ្លាតគេមិនល្ងងទេណាបងប្អូនគេមុននឹងទិញផ្ទះគេមើលស្ថានភាពជាក់ស្ដែងសិនថាតើផ្ទះដែលគេកំពុងតែទិញហ្នឹងណាវាជាផ្ទះមួយដែលមានទឹកដីល្អអត់បើសិនជាផ្ទះដែលគេកំពុងតែទិញហ្នឹងមានទឹកដីជាភូមិល្អគឺគេទិញហើយប៉ុន្តែបើយើងនៅអាក្រក់អីក៏គេមិនទិញពីយើងដែរចឹងយើងមិនបាច់លក់មិនបាច់ដូរទេយើងក៏មិនបាច់ពិបាកទៅរកគ្រូហុងស៊ុយណាមកពីឋានទេវតាឋានប្រអិនណាមករៀបឲ្យយើងគេយករាប់ម៉ឺនរាប់ពាន់ដុល្លារដែរអត់ទេបងប្អូនស្រួលហើយយកកញ្ចក់8ទិសទៅភ្ជួរមុខផ្ទះបងប្អូនយកកញ្ចក់8ទិសទៅភ្ជួរមុខផ្ទះហើយគឺបងប្អូនហេងហីគឺបងប្អូនកាក់អបហីគឺបងប្អូនរស់ស៊ីមានបានហីនេះបងប្អូននេះកញ្ចក់8ទិសហីបាទនេះគឺជាកញ្ចក់8ទិសណាបងប្អូនណានេះកញ្ចក់8ទិសនេះគឺប្រកែកស័ក្តិសិទ្ធិទៅបងប្អូនណាយើងជៀវកញ្ចក់8ទិសនេះយកទៅព្យួរនៅមុខផ្ទះយើងណាគឺវានឹងជំរះចោលនៅរឿងអាក្រក់ទាំងអស់ដោយសារអីដោយសារយន់8ទិសនេះខាងក្រោយនេះគឺជាយន់គេហៅថាយន់សត្វមករយន់សត្វមករនេះហ៎បងប្អូនណាដែលប្រើយន់នាគបងប្អូនហ្នឹងយន់នាគហ្នឹងខ្លាំងណាប៉ុន្តែមករស៊ីទាំងនាគទៀតសត្វមករហ្នឹងស៊ីទាំងនាគទៀតអញ្ចឹងបានខ្ញុំទៅសេនៅយន់សត្វមករយន់សត្វមករហ្នឹងគឺប្រកែកណាបងប្អូនណាអ្នកឯងថាអំណាចអ្នកឯងធំនៀកធំតោប៉ុន្តែអ្នកឯងចាញ់យន់សត្វមករឯងមករទីស៊ីនៀកជាអាហារទៀតអញ្ចឹងអ្នកឯងចង់បានអ្នកឯងយកយន់សត្វមករនេះជួខ្មោចព្រាយបីសាច់ស្អីក៏ឲ្យភ្លើបុកភ្លើតលបកូលភ្លើអវិជ្ជមានទាំងឡាយក៏វាស៊ីខ្ទេចដែរអត់មានសល់ហើយយន់8ទិសនេះខ្មោចព្រាយបីសាច់មកពីណាក៏ដោយតែចូលមកគឺវានឹងខ្ទាតទៅវិញឧទាហរណ៍ថាខ្ញុំនឹងទៅធ្វើអំពើដាក់ផ្ទះគេមួយចឹងខ្ញុំធ្វើអំពើដាក់ផ្ទះគេមួយផ្ទះរបស់គេនឹងមានទុកមានលំបាកមានរឿងសេចក្តីសោកវេទនាកើតឡើងហើយ
ប៉ុន្តែបើយើងបានជន់8ទិសនេះយកទៅដាក់អារឿងអាក្រក់ទាំងឡាយដែលយើងធ្វើទៅគេហ្នឹងគេធ្វើមកលើយើងហ្នឹងវារត់មកវាប៉ះនឹងជន់8ទិសនេះវានឹងខ្ទាតទៅវិញកាលណាវាខ្ទាតទៅវិញវានឹងរើវិលរោម្ចាស់ដើមបងប្អូនណាបាទឧទាហរណ៍ថាបងប្អូនអាក្រក់ធ្វើអំពើដាក់ខ្ញុំធ្វើអំពើដាក់ខ្ញុំចិត្តធ្វើអំពើដាក់ខ្ញុំអត់ដឹងធ្វើមកចូលខ្ញុំឈួតខ្ញុំពិបាកខ្ញុំក្រខ្ញុំវេទនាប៉ុន្តែបើសិនជាបងប្អូនធ្វើមកខ្ញុំខ្ញុំឆ្លាតខ្ញុំយកយន8ទិសនេះដាក់មុខផ្ទះហ៎អ្នកឯងធ្វើមកប្រមាណបុកចំកញ្ចក់8ទិសផ្លាតទៅវិញទៅអូនអ្នកឯងវិញគុណនឹង2ចឹងអ្នកណាដែលប៉ុនប៉ងធ្វើអាក្រក់ដាក់យើងអ្នកណាដែលប៉ុនប៉ងធ្វើមិនល្អដាក់យើងគឺនឹងផ្លាតទៅវិញគុណនឹង2ខ្ញុំមិនមែនចង់ទៅចងកំនុំគុំគួនជាមួយអ្នកឯងទេខ្ញុំមិនមែនចង់ទៅធ្វើបាបទេប៉ុន្តែអូតូម៉ាទិកច្បាប់ធម្មជាតិកាលណាតែលុយវេតាមវិញម្ចាស់គេអត់ទៅដកអ្នកឯងនឹងវិលមករកម្ចាស់ដើមវិញហើយរយៈពេលប្រមាណថ្ងៃអញ្ចឹងដូចរឿងកញ្ចក់8ទិសនឹងទៀតសោតកាលណាអ្នកឯងធ្វើអំពើដាក់យើងកញ្ចក់នេះមិនឲ្យទទួលវាបកទៅវិញអ្នកឯងគឺនឹងត្រូវទទួលរងនៅរឿងអាក្រក់ទាំងឡាយអញ្ចឹងអ្នកណាមួយដែលមានផ្ទះចំសបុកសបុកអ្នកប៉កែរោគ្រូធ្វើបាបគេនិយាយពីមួយថ្ងៃមួយថ្ងៃអត់គិតធ្វើអីគិតតែដើររោគ្រូហ្មងរោគ្រូរោមកឲ្យធ្វើគេឲ្យវេទនាឲ្យគេនឹងក្រឲ្យគេលក់បណ្ដាច់ឲ្យគេនឹងចង្រៃឲ្យគេឈ្លោះគ្នាឲ្យគេនឹងកាត់ទុកឲ្យគេនឹងអីគ្រប់យ៉ាងអញ្ចឹងដល់ពេលដែលគេរោអញ្ចឹងទៅលែងស្រាប់តែគេនឹងវាមានកញ្ចក់8ទិសដាក់អារឿងដែលអាក្រក់រឿងដែលមិនល្អទាំងឡាយនេះគឺវាភ្លាត់ទៅអូម្ចាស់ដើមវិញអញ្ចឹងយើងអត់ខ្វល់ទេអាណាធ្វើអញធ្វើអញខ្វល់អញដាក់ទៅកញ្ចក់8ទិសអញមួយគឺនឹងកំទេចចោលនៅរឿងអកុសលទាំងឡាយអញ្ចឹងរឿងយន8ទិសនេះវាមាននៅតាមផ្សារខ្ញុំទទួលស្គាល់ប៉ុន្តែខ្ញុំមិនមែនសន្និដ្ឋានថាបោះគេនៅតាមផ្សារហ្នឹងខុសឬមួយក៏ត្រូវទេប៉ុន្តែខ្ញុំប្រាប់បងប្អូនកូនក្មួយថាពេលខ្លះវាខុសអញ្ចឹងបងប្អូនកូនក្មួយរបស់លោកគ្រូមហាជុំនេះគឺវាត្រូវ 100% អញ្ចឹងបងប្អូនជឿយកកញ្ចក់8ទិសជឿយកទៅដាក់ទៅបាទយកទៅដាក់ទេគឺកាក់កោបរោស៊ីមានបានទេបងប្អូនមិនបាច់មកជឿខ្ញុំក៏បានដែរបងប្អូនទៅជឿពីណាជឿទៅកញ្ចក់8ទិសហ្នឹងប៉ុន្តែឲ្យវាមានក្បួនមានខ្នាតមានទំហំមានខ្នាតត្រឹមត្រូវហើយមានការប្រសិទ្ធីមានបល័យត្រឹមត្រូវឲ្យប៉ាកែឲ្យស័ក្តិសិទ្ធដូចបំណងអាហ្នឹងតើបងប្អូនជឿបានហើយបើមិនអញ្ចឹងទេគឺបងប្អូនអត់បានទេណាបាទហើយបើបងប្អូនចង់បានឬមួយចង់សួរនាំនៅព័ត៌មានបន្ថែមអីបងប្អូនអាចឆាតចូលពេកសួរនាំបានថាបើកញ្ចក់8ទិសហ្នឹងទីលំអីលំម៉ាអីលំម៉េចទៅបងប្អូនអាចសួរនាំបានណាបាទអាចសួរនាំបានហើយបងប្អូនដែលមានសង្កល់ចង់ឆ្ងល់ចង់សួរអីបងប្អូនក៏អាចសួរបានដែរខ្ញុំអត់មានមកនេះថាអូមកអូននឹងមិនអោយសួរទេគឺមកអោយសួរបាទមកនឹងមកអោយសួរណាបងប្អូនចង់ដឹងអីបងប្អូនសួរនាំទៅបាទណាសួរនាំបានប៉ុន្តែបើសិនជាសួរទៅអានឹងខ្ញុំឆ្លើយក៏ឆ្លើយខ្ញុំមិនឆ្លើយអានឹងធ្វើម៉េចព្រោះថាខ្ញុំម្នាក់ឯងហើយអ្នកមើលរាប់រយអ្នកអញ្ចឹងខ្ញុំទៅឆ្លើយអីដឹងចឹងពេលខ្លះបងប្អូនដាក់មកខ្ញុំបានឆ្លើយក៏ឆ្លើយទៅបើបងប្អូនខ្ញុំបានឆ្លើយហ្នឹងចាំសួរលើក្រោយទៀតទៅខ្ញុំមានតន់ទៅណាខ្ញុំអាយុទឹកនឹងប្រពន្ធហ្នឹងងាយងាប់ទេណាអាចឡាយបាន40ឆ្នាំទៀតបានខ្ញុំជរៀបជាធីណាអាចឡាយបាន40ឆ្នាំទៀតប្រាប់ឲ្យហើយណាបាទដូចកូនលីវលាក់អីនេះកូនចង់សួរដល់កញ្ចក់8ទិសមួយប្រមាណកូនឆាតចូលភេកសួរទៅណាអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកទាំងអស់គ្នាហើយជាពិសេសហ៎ជាពិសេសបងប្អូនបរោះបងប្អូនប្រុសហ่ะឬមួយយើងទាំងអស់គ្នាយើងមានប្តីយើងរៀស័យដាក់រោស៊ីអីមិនបានរោស៊ីអីមិនបានកាក់កប់ចេះតែគេចំណែនចេះតែគេឈ្នាននេះហ่ะបងប្អូនជឿខ្សែដៃនេះឲ្យប្តីពាក់អានេះបាទខ្សែដៃនេះគឺហៅខ្សែដៃកាត់ឆុងលើករៀស័យខ្សែដៃនាំលៀបនាំសំណាងខ្សែដៃជួយឲ្យយើងរីកចម្រើនហើយខ្សែដៃនេះមានយន់ណាបងប្អូនខ្សែដៃនេះខ្សែដៃនេះមកពីហុងកុងតម្លៃវាសំរុំឯងបងប្អូនពួកខ្ញុំស្ថាប័នហុងកុងផ្ដល់សិទ្ធឲ្យខ្ញុំជឿបងប្អូនណាបាទនេះខ្សែដៃនេះគុជនេះមានយន់នៅក្នុងនឹងគុជនឹងមានយន់នៅក្នុងនឹងការពារអមនុស្សការពារខ្មាំងសត្រូវជួយយើងលក់ដូររោស៊ីមានបានរាស័យឡើងគេគោរពណាត្បូង3គ្រាប់នេះគឺសិទ្ធតែជាយន់ណាបងប្អូនណាបាទត្បូង3គ្រាប់នេះគឺយន់ណាបងប្អូនណាបាទយន់នេះគឺយន់ស័ក្តិសិទ្ធតែ3គ្រាប់នេះហើយមួយគ្រាប់នេះគឺមានយន់កាត់ឆុងយន់លើករាស័យនៅក្នុងនឹងអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកចង់បានលោកអ្នកអាចជៀវនៅឈុតអាចជៀវខ្សែដៃនេះប
បរោះបរោះហ่าពាក់បានណាសូម្បីខ្ញុំក៏ខ្ញុំពាក់ប្រចាំដែរណាខ្សែដៃហ្នឹងបងប្អូនណាបាទពាក់ឲ្យមានលៀបមានជ័យហើយសម្រាប់បងប្អូនមានកូនធ្វើការមានប្តីធ្វើការឬមួយក៏ខ្លួនឯងធ្វើការខ្លួនឯងហើយយើងអត់សូវមានហុងស៊ុយអត់សូវកាក់កបអត់សូវរីកចម្រើនអត់សូវបានល្អដូចបំណងគឺលោកអ្នកអាចជៀវនៅខ្សែដៃនេះយកទៅពាក់បានខ្សែដៃនេះគឺប្រកែស័ក្តិសិទ្ធិជួយឲ្យយើងបានរីកចម្រើនជួយឲ្យយើងរស់ស៊ីមានបានជួយឲ្យយើងតិចតិចជួយឲ្យយើងសុខដុមរមនារស់ស៊ីអីក៏មានបានដែរអញ្ចឹងសម្រាប់ប្រុសប្រុសខ្សែដៃនេះគឺមេកសួរបែរថាសម្រាប់ប្រុសប្រុសបុរសបុរសអញ្ចឹងយើងចង់ឲ្យប្តីយើងរស់ស៊ីមានយើងចង់ឲ្យប្តីយើងរៀនសិល្ប៍ឡើងចង់ឲ្យប្តីយើងទឹកមាត់ប្រៃទៅនិយាយកិច្ចការងារអីជាមួយអ្នកណាអីឲ្យគេស្រឡាញ់គេអាណិតគេចូលចិត្តគាត់ណាបងប្អូនជៀវខ្សែដៃនេះយកទៅឲ្យគាត់ពាក់គឺមិនខកបំណងឡើយណាអត់ខកបំណងទេបងប្អូនអត់ខកបំណងទេអញ្ចឹងបងប្អូនកុំភ័យបងប្អូនកុំព្រួយបើបងប្អូនចង់បានណាបងប្អូនអាចជៀវនៅខ្សែដៃហុងស៊ុយនេះយកទៅឲ្យគាត់ពាក់ប្តីលោកអ្នកទៅចរចាការងារអីមិនបានលក់អីមិនបានធ្វើការមិនបានចវាយមីចេះតែរងរឿងចេះតែស្ដីបន្ទោសបងប្អូនជៀវយកទៅគឺបានកាក់កបគឺបានរីកចម្រើនហើយណាបងប្អូនណាបាទហើយបងប្អូនចង់ដឹងថាខ្សែដៃហុងស៊ុយនេះយកទៅពាក់មួយប្រមាណគឺឆាតជួបភេកហើយបងប្អូនណាលោកឪប្តីខ្ញុំមានធំអាចពាក់ត្រូវអត់បងប្អូនណារឿងមៀតគ្មានណាមៀតដល់ខ្ញុំទេបាទដៃខ្ញុំធំធំណាបងប្អូនណាបងប្អូនឃើញខ្ញុំអញ្ចឹងខ្ញុំកម្ពស់ 1.85 កម្ពស់ 1.85 ឯងប៉ុន្តែគ្រាន់គីឡូខ្ញុំតូចបាទខ្ញុំគីឡូតែ70ឯង 1.85 ប៉ុន្តែកាលពីមុនខ្ញុំធាត់ហើយខ្ញុំគីឡូ110កាលពីមុនហ្នឹងខ្ញុំគីឡូ110តែមុន85ខ្ញុំស៊ីតារ៉េនម្ដងអស់2ផ្លែណាតារ៉េន2ផ្លែខ្ញុំគោះមកខ្ញុំញ៉ាំតែម្នាក់ឯងខ្ញុំអត់ស៊ីបាយបាទកាទៀវប្រើឡើងខ្ញុំញ៉ាំ2ចានដោយសារខ្ញុំហត់ខ្ញុំត្រូវញ៉ាំច្រើនប៉ុន្តែខ្ញុំមានការឆ្វេងយល់ថានេះអេអញចាស់ហើយអាយុប៉ុណ្្នឹងហើយបើអញមិនថែរក្សាសុខភាពទេតិចតិចងាប់ហើយតែងាប់គឺងាប់ហើយណាអត់អាចរស់វិញបានទេណាបាទអញ្ចឹងខ្ញុំចាប់ដើមថែរក្សាសុខភាពខ្ញុំកាត់បន្ថយពីទម្លាប់ដែលធ្លំធ្លាប់ញ៉ាំផ្អែមខ្ញុំលែងញ៉ាំពីទម្លាប់ដែលខ្ញុំធ្លាប់ញ៉ាំកាទៀវ2ចានខ្ញុំបន្ថយពីទម្លាប់ដែលខ្ញុំស៊ីតារ៉េន2ផ្លែម្នាក់ឯងខ្ញុំបន្ថយបាទបន្ថយឥឡូវខ្ញុំអត់ហ៊ានស៊ីផងថែតារ៉េនមករដូវខ្ញុំញ៉ាំបានតែ3គ្រាប់គត់3គ្រាប់ហ្នឹងញ៉ាំថ្ងៃមិញមួយគ្រាប់ញ៉ាំថ្ងៃមុន2គ្រាប់ប៉ុណ្្នឹងឯងឈប់ញ៉ាំជាសន្តាបពដោយសារអីដោយសារអាតារ៉េនហ្នឹងវាឆ្ងាញ់ប៉ុន្តែវាមានហានិភ័យសម្រាប់អ្នកដែលលើសជាតិស្ករមែនណាអ្នកដឹកនោមផ្អែមស៊ីតារ៉េនហើយប្រកាច់ត្រង់ហ្មងប៉ុន្តែបើយើងអត់អីធម្មតាដោយលោកគ្រូមហាជុំដោយកូនចៅអីកាលណាតែស៊ីតារ៉េនទៅវាអន្សមសមម្ដងតិចម្ដងតិចទៅគឺវានឹងលើសស្កលលើសហើយកាលណាតែលើសស្កលចូលទឹកនោមផ្អែមហើយកាលណាតែចូលទឹកនោមផ្អែមត្រូវលាបថ្នាំកាលណាត្រូវលាបថ្នាំឆាប់ងាប់បាទកាលណាលាបថ្នាំឆាប់ងាប់ហើយព្រោះយើងឈឺហ្នឹងតែឈឺគេឲ្យលាបថ្នាំហើយតែលាបថ្នាំត្រូវតមណាឥឡូវលួចស៊ីបានម្ដងម្ដងតែកាលទឹកនោមផ្អែមលាបថ្នាំគេលែងឲ្យញ៉ាំហើយគេតមហើយបាទអញ្ចឹងបានខ្ញុំដឹងតែអញអត់បានអត់អាចនៅឯណាអេស៊ីឯណាបានតទៅទៀតទេអញ្ចឹងអញត្រូវគិតអំពីសុខភាពអញ្ចឹងខ្ញុំត្រូវបន្ថយបាយបន្ថយខ្ញុំហាត់ប្រាណហាត់អីទៅខ្ញុំស្រក់គីឡូឡើងដូចទេវតាជប់ពីមុនខ្ញុំគីឡូ110កាលខ្ញុំនៅធាត់មុខខ្ញុំប៉ុណ្ណេះបងប្អូនឃើញណាមុខខ្ញុំធំហ่าកាលខ្ញុំនៅធាត់ប៉ុន្តែឥឡូវខ្ញុំគីឡូសល់តែ70ទេដោយសារអីដោយសារខ្ញុំមានរបបអាហារត្រឹមត្រូវហើយបុគ្គលមួយចំនួនគេដើរនិយាយថាខ្ញុំនឹងឈឺហើយអត់ខ្ញុំស្គមថាខ្ញុំកើតទឹកនោមផ្អែមហើយបានខ្ញុំស្គមថា no អត់មានឈឺអត់មានកើតទឹកនោមផ្អែមទេកូនព្រោះខ្លាចឈឺខ្លាចកើតហើយបានសម្រោគណាបាទខ្ញុំអត់មានញ៉ាំអីច្រើនទៀតទេខ្ញុំញ៉ាំតិចតិចជាទីបំផុតហើយបើគ្រឿងកំប៉ុងហ่าគ្រឿងកំប៉ុងស្អីក៏ដោយឲ្យតែគ្រឿងកំប៉ុងខ្ញុំកាត់បន្ថយចោលទាំងអស់បាទអត់មានផឹកអីទៀតទេកាហ្វេខ្ញុំញ៉ាំកាហ្វេដែលមិនដាក់ស្ករហេកាហ្វេអត់ដាក់ស្ករផ្លែឈើផ្អែមផ្អែមសាវម៉ៅមៀងខុតល្មុតសេដាញ៉ាំដែរប៉ិនញ៉ាំមកគ្រាប់2គ្រាប់តារ៉េនក៏ញ៉ាំមកគ្រាប់2គ្រាប់ដែរកាលមុនតារ៉េនវាយ2ផ្លែដាច់ម្នាក់ឯងឥឡូវអត់ទេណាអត់ទេញ៉ាំបានតែ1គ្រាប់ទេឈប់ញ៉ាំហើយណាមែនឃ្លានទេឃ្លានប៉ុន្តែពាក្យខ្មែរគេថាកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់តែអ្នកឯងស៊ីតាមឃ្លានអ្នកឯងឡើងទឹកដូងផ្អែមហើយណា
អត់ទេណាបងប្អូនណាបាទស្រាក៏មិនផឹកបរិយក៏មិនជក់គ្រឿងកំប៉ុងក៏មិនស្អីទឹកអស់មិត្តភក្តិខ្ញុំវាថាហែងតងពេកឯងជាមួយឆាប់ងាប់ប៉ុន្តែឥឡូវខ្លួនវាហ្នឹង3ខែរត់ទៅថៃម្ដងតែទិញឆ្នាំលេបណាថ្លើមក៏ឈឺលំពេងក៏ខ្សោយក៏លៀនក៏អស់សពគ្រប់ជាតិស្ករឡើងដល់3-400លេបឆ្នាំទឹកដូងផ្អែមកង្វង់មកកង្វង់សង្ឃឹមមិនទៀតកូននៅទូចទូចហ្នឹងកូននៅ5-6ឆ្នាំហ្នឹងអាខ្លះមិនទាន់មានកូនហ្នឹងចាប់ផ្ដើមឈឺហ្នឹងតើខ្លួនឯងអាចមានជីវិតរស់បន្តដើម្បីចិញ្ចឹមកូនបានទៀតទេបើអាយុ30កើតទឹកដូងផ្អែមហ្នឹងតែអាយុ40ងាប់បាត់ទៅហើយបើយើងតមទៅដូចខ្ញុំហ្នឹងខ្ញុំតមអញ្ចឹងទៅដល់ពេលដែលខ្ញុំឈឺអាយុ70ទៅខំណាស់10ឆ្នាំទៀតលេបឆ្នាំទៅងាប់ងាប់ទៅប៉ែតគុតហើយប៉ុន្តែខ្ញុំអនុញ្ញាតបងប្អូនមួយចំនួនដែលមិនចេះតមមកក្នុងតិចនៅស្រួលស៊ីច្រើនដេកស្រួលអត់ហាត់ប្រាណណាផឹកសឹកទៅគ្រឿងកំប៉ុងស្អីណាណៃស្អីណាណៃអូយកូនម៉ៃកូនណាអត់បានទេតែឈឺធ្ងន់ទូលហែគេជួយលើកជួយសែងបានតែឈឺគ្នាណាជួយលើកជួយសែងបានទេបាទហើយដូចជីតាខ្ញុំអញ្ចឹងគាត់អាយុ8ជាងហើយកុំខ្ញុំ8ជាងហើយខ្ញុំហាមគាត់ថាកុំឲ្យកុំប្រសាណាអាភេសជ្ជៈខៀវខៀវហ្នឹងផ្អែមផ្អែមហ្នឹងអត់ស្ដាប់ខ្ញុំអូអញ80ទៅចៅហើយអញអីទេឥឡូវឡើងស្កោទៅប៉ែតប៉ែតឡើងស្កោឥឡូវឈប់ឲ្យហូបហើយឈប់ឲ្យហូបហើយហើយសុំបីតរេនអីខ្ញុំទិញមករដូវខ្ញុំស្មាតូចខ្ញុំមិនចិត្តអាក្រក់ទេខ្ញុំទិញ20គីឡូផ្ញើឲ្យកុំខ្ញុំកុំណាមួយឆ្នាំហ្នឹងប្រសាដល់20គីឡូហ្នឹងបានហើយទោះបីមកឃ្លានទៀតក៏ទិញឲ្យដែរព្រោះឈឺទៅបាទណាមិនប្រាកដខ្ញុំអត់ថាគាត់កើតជាគាត់ឡើងស្កោហើយអញ្ចឹងយើងទិញតរេនច្រើន20 30 40 50គីឡូទៅឲ្យគាត់ហូបដល់ពេលគាត់ហូបហើយគាត់ឡើងស្កោឈឺទៅអាណាមិនយកមានអាណាមើលមិនខ្ញុំអ្នកមើលមិនប្រាកដខ្ញុំអញ្ចឹងខ្ញុំសុកចិត្តអាក្រក់ឲ្យអត់ឲ្យហូបទេហូប10គីឡូហ្នឹងទៅចែកគ្នាទៅមួយម៉ែខ្ញុំមួយប៉ាខ្ញុំមួយកុងខ្ញុំ3 4នាក់ហ្នឹងហូបតែប៉ុណ្ណឹងបានទេមករដូវហូបតែប៉ុណ្ណឹងបានហើយហើយបងប្អូនស្ដាប់មកតាំងគ្រូមហាជុំណាអាក្រក់ណាម៉ែឪនៅរស់មកឲ្យស៊ីនេះចាំមើងាប់យកទៅសែនទេកុំឲ្យគាត់រស់យូរបានឲ្យគាត់ហូបហ្នឹងព្រោះគាត់សិតឲ្យឡើងជាតិស្ករហើយទៅហូបតរេនម្ដង100គីឡូអីមិនបានអាហ្នឹងហូបបងតិចបងតិចទៅមានតែស្អីចឹងបានខ្ញុំទិញឲ្យគាត់ដែរប៉ុន្តែមិនទិញច្រើនឲ្យទេប៉ុន្តែខ្ញុំទិញជារបស់ណាមួយដែលវាមានសុខភាពល្អសម្រាប់គាត់ដូចជាទឹកដោះគោដូចជាស្អីស្អីចឹងទៅអាហ្នឹងអូខេយកគាត់យកទៅទទួលទានទៅគាត់យកទៅហូបទៅគឺវាបានកាក់កបគឺវាជារោគាជាធីបនៅក្នុងខ្លួនគាត់ប៉ុន្តែលេងស្រាប់តែគាត់ចង់ហូបតរេនអីនោមទិញឲ្យទេណាហើយមិនមែនថាខ្ញុំណាអាក្រក់គ្មានលុយទិញតរេននេះត្រឹមមកតរេនមកគីឡូ20,000 30,000ណា10គីឡូ300,000 100គីឡូ3លានខ្ញុំមានលុយទិញទៅខ្ញុំមិនក្រទេប៉ុន្តែខ្ញុំមិនទិញដោយសារអីដោយសារតែខ្ញុំនឹងខ្លាចគាត់ឡើងស្កោហើយកាលណាតែគាត់ឡើងស្កោទៅខ្ញុំនឹងមិនប្របាក់បាក់ណាមិនប្របាក់ខ្ញុំព្រោះគាត់ឈឺខ្ញុំអ្នកយកគាត់ទៅពេទ្យហើយកាលណាតែគាត់ឈឺតែគាត់ឈឺខ្ញុំយកគាត់ទៅពេទ្យហើយយកទៅពេទ្យផងមិនមែនទៅពេទ្យនឹងអត់អស់លុយណាទៅពេទ្យអស់លុយហ៎បាទទៅពេទ្យអស់លុយកូនហើយសំណប់ចិត្តសំណប់បេះដូងថ្លើមប្រមាថអើយបាទចឹងកុំនេះណាពាក្យខ្មែរគេថាកុំស៊ីតាមគ្លៀនកុំហ៊ានតាមចង់ឃើញតម្រៃជុះកុំជុះតាមតម្រៃសេរីកុយជំរាបសួរលោកគ្រូសុខសប្បាយអូយកូនសំឡាញ់លោកគ្រូសុខសប្បាយណាបាទសុខសប្បាយខ្ញុំនឹកឃើញបងសេរីកុយហ្នឹងឆ្នាំទៅខ្ញុំកើតមុនណាបងប្អូនខ្ញុំកើតមុនខ្ញុំជាបាល់មុខអស់រាប់ម៉ឺនអស់រាប់ពាន់មិនមែនរាប់ម៉ឺនទេសុំទោសកុំនិយាយលើអស់រាប់ពាន់ដុល្លារស៊ីលីសឲ្យឡើងមុនឡើងមុនហើយទៅពេទ្យកន្លែងកូនសិស្សហ្នឹងវានាំឯងទៅហ្នឹងវាចាប់មុខឯងញឹកច្បាច់ញឹកច្បាច់លុយសឹកទៅឡើងហើយមុខតែស្ងួតអត់មានខ្លាញ់ទេប្រែទៅមានខ្លាញ់ណាកូនគេម៉ាស្សាគេអីគេអីដាក់មកមុខឯងហ្នឹងឯងទៅជឿដូចថារលួយរលេះហ្មងខ្ញុំថាអស់សង្ឃឹមហើយជីវិតអញប្រហែលជាមិនអាចមុខល្អទៀតទេព្រោះមុខធ្លាប់តែល្អខ្ចីដូចកូនកូនង៉ែតចឹងបងប្អូនហើយវាមិនដឹងយ៉ាងម៉េចទេវាទៅជាស៊ីលីហើយអញ្ចឹងអាឡើងមកគាត់ពីគាត់កូនសិស្សគេឃើញគេថាគេជូនទៅកន្លែងហាងម៉ាស្សាវាចំម៉ាស្សាវាបិទម៉ាស់វាចំហុយវាម៉ាស្សាម៉ាស់ចុះម៉ាស់ឡើងឡើងឡើងពេញមុខហើយមុខអត់មានខ្លាញ់ទៅជាមុខមានខ្លាញ់ដល់ពេលសួរវាថាពីកូនណាអញមុខល្អលេងស្រាប់មកម៉ាស្សាហើយវាទៅជាមុខអញ្ចឹងវាថាកោសិកាចាស់ចេញមកបន្តិចទៀតទៅអស់ហើយម៉ាស្សាមួយខែ3ដង4ដងនៅតែមិនអស់ហើយដល់ពេលដែលវាអស់ទៅបងប្អូនដឹងមិនដែរអត់បាត់អីអញ្ចឹងទៅក៏ឲ្យបងនេះបងសេរីកុយនេះកូនសេរីកុយនៅអាមេរិកហ្នឹងគាត់ឃើញគាត់ណាត់គាត់ហ្នឹងក៏ប្រាប់ទៅគាត់ទិញរបស់អីណៃណៃអីលេម្សៅអីយកមកឲ្យលាបទៅអញ្ចឹងខ្ញុំក៏
ក៏បានព្រើទៅវិជាទៅខំអីនឹងបាច់ទេមុខនឹងទៅដល់ណាដល់ណីទេនឹងបាទបងប្អូនណាបាទជម្រាបប្រាប់ត្រង់ហ្មងរឿងមុខនឹងអញ្ចឹងបងប្អូនកូនក្មួយណាបាទប្រយ័ត្នប្រយែងនេះកុំចេះទៅម៉ាស់សាម៉ាស់អីនឹងពេកណាបើឯងមិនធ្លាប់ទៅម៉ាស់កុំទៅណាខ្ញុំជាបបពិសោធន៍ឲ្យសុំទោសផងនិយាយរឿងហ្នឹងយ៉ាប៉ះពាល់ទៅដល់កូនកូនអ្នករោស៊ីខាងម៉ាស់សាមុខម៉ាស់សាយខឹងឯងទៀតណាអត់ខឹងនិយាយត្រង់ហ្មងម៉ាស់សាបិទម៉ាស់ម៉ាស់សាបិទម៉ាស់ស្ទីមចំហុយញិចស្ទីមចំហុយញិចថាឯងខ្ទេចមុខអស់លីងទៅដល់គេញិចគេញិចឲ្យគេផ្លុំគេឆក់គេឆក់ឲ្យគេបិទម៉ាស់បិទអីអើយវេទនាណាស់ជីវិតឲ្យជួបឲ្យណាបាទខ្ញុំធ្វើថ្មីអស់រាប់ម៉ឺនដុល្លារខ្ញុំអត់មានប្រមាណដូចអាគេបិទម៉ាស់ហ្នឹងខ្ញុំធុញថប់ខ្ញុំណាបងប្អូនណាហើយបិទកាន់តែបិទឯងកាន់តែឡើងមុនឈប់បានបងសេរីកុយណាអាមេរិកហ្នឹងកូនណាខ្ចៅឆ្នាំខ្ញើស្អីណាបតក់មុនបតក់អីកូនណាឆ្នាំគាត់ប្រកែណាឯងកើតមុនមករាប់បតក់ពុបងាកនឹងព្រលឹមដែរស្ងួតតែងបតក់ពុបស្ងួតតែងហើយដើមហេតុមកពីស៊ីលៀសហើយឆ្នាំនេះអាកាសធាតុក្តៅ Facebook ហ្នឹងអូយគេផ្សាយលៀសលោកនេះល្អលើកលៀសអ្នកនេះល្អលៀសអ៊ីនេះល្អឯងវាស្រក់ទឹកមាត់ហើយប៉ុនហ៊ានស៊ីអត់ហ៊ានទេតែដាក់ហ្នឹងបំឡើងមុខទៀតមិនបាច់ទេអត់ហ៊ានប៉ះទេណាថ្ងៃមុនចង់ឈ្នះឲ្យកូនចៅទិញ2កំប៉ុងមកយកមកអង្គុយស៊ី3ថ្ងៃក្រោយឡើង3គ្រាប់4គ្រាប់នៅថ្ងាសហ្នឹងប៉ុន្តែមានឆ្នាំបតក់ពុបពុបពុបលែងអីអញ្ចឹងទៅក៏ល្អដែរឈប់ស៊ីឲ្យមួយឆ្នាំស៊ីតែម្ដងហ្នឹងទេលៀសហ្នឹងនោះណាថាអីថាទៅគេរាល់គ្នាគេស៊ីអត់អីឯងហូបលៀសទៅវាអញ្ចឹងណាអញ្ចឹងកុំខឹងកុំសម្បាលអីបងប្អូនណាបងប្អូនកូនក្មួយភ្លេចនិយាយរឿងមួយភ្លេចនិយាយរឥឡូវនេះឆ្នាំ2024ឯងដើមឥឡូវ9ណាឥឡូវ9ចាប់ផ្ដើមពីឆ្នាំ2024ដល់ឆ្នាំ2044មានរយៈពេល20ឆ្នាំអញ្ចឹងនៅក្នុងយុគ9ហ្នឹងមានរយៈពេល20ឆ្នាំពីឆ្នាំ2024ដល់ឆ្នាំ2044អញ្ចឹងពីឆ្នាំ2024ដល់ឆ្នាំ2044គេហៅយុគ9ហើយយុគ9មានរយៈពេល20ឆ្នាំពីឆ្នាំ2024ដល់ឆ្នាំ2044ហ្នឹងគេហៅយុគភ្លើងដុតមាសយុគភ្លើងដុតមាសហ្នឹងគឺជាយុគដែលមនុស្សម្នាទាំងអស់ហ្នឹងត្រូវតែប្រុងប្រយ័ត្នហើយពង្រឹងនៅសមត្ថភាពត្រូវតែប្រុងប្រយ័ត្នហើយពង្រឹងនៃសមត្ថភាពណែបថយសម្លេងទូរស័ព្ទតិចវើយបថយសម្លេងទូរស័ព្ទតិចនាងហើយកូនណាគេបើកទូរស័ព្ទគេលោគេបើកទៅវាមានសម្លេងរំខានទៅអាវាជាប់ copy right បាទតែបើកទៅអូម៉ារ៉ាគេ copy right អីមកជាប់វីដេអូយើងខូចវីដេអូយើងអញ្ចឹងបាទថាមិនចិត្តអាក្រក់ទេឯងមើលអីមើលទៅឯងរៀងបថយសម្លេងតិចទៅអញ្ចឹងនៅក្នុងយុគ9នេះបាទនៅក្នុងយុគ9ហ្នឹងបងប្អូនកូនក្មួយខ្ញុំសូមជម្រាបជូនលោកអ្នកថានៅក្នុងយុគ9ដែលចាប់ផ្ដើមពីឆ្នាំ2024ដល់ឆ្នាំ2044ហ្នឹងគឺវាមានរយៈពេល20ឆ្នាំគេហៅថាយុគភ្លើងដុតមាសយុគភ្លើងដុតមាសហ្នឹងគឺជាយុគដែលចម្រាញ់គេយកភ្លើងទៅដុតដើម្បីចម្រាញ់រោមាសសុទ្ធឬមាសខ្លាញ់ខ្លាញ់គេដុតដើម្បីចម្រាញ់យកមាសសុទ្ធឬមាសខ្លាញ់ខ្លាញ់បើអ្នកឯងមាសសុទ្ធអត់ខ្លាចភ្លើងទេដុតរលាយយ៉ាងម៉េចក៏នៅតែជាមាសប៉ុន្តែបើអ្នកឯងមាសខ្លាញ់ខ្លាយជាសំណជាដែកជាទងដែកកាលណាតែភ្លើងមកដុតគឺវានឹងរលាយតិចតិចហើយលែងខ្លាយទៅជាមាសហើយបើអ្នកឯងនឹងមាសខ្លាញ់ខ្លាយគេដុតទៅវានឹងខ្មៅហើយវាអត់មានរាសីអត់មានអីល្អទេអញ្ចឹងជាយុគដែលចម្រាញ់គឺគេចម្រាញ់រកអ្វីដែលសុទ្ធបើអ្នកឯងចេះធ្វើគ្រូទៀតអ្នកឯងប៉ាកែអានឹងគឺគេមើលហើយតែអត់ប៉ាកែគឺអ្នកឯងខ្សែធនហើយអ្នកឯងរោស៊ីបើអ្នកឯងមានចំណេះដឹងពិតប្រាកដអ្នកឯងល្អហើយហើយបើអ្នកឯងលុំយកទៅលុយទេអានឹងគឺអស់ហើយបរាជ័យយក9នេះគឺនឹងជាយកបកស្បែកហែកនៅរឿងល្អអញ្ចឹងអ្នកឯងអត់អាចប្រឡំគេអ្នកឯងអត់អាចបោកប្រាក់គេអ្នកឯងអត់អាចប្រឆោតគេបានទេបាទយើងឃើញហើយអុកញ៉ាអ្នកមានមួយចំនួនដែលរោស៊ីបោកគេឥឡូវឃើញហើយមិនចាំបាច់ដល់ពាក់កណ្ដាលយក9ទេគ្រាន់តែយក9ចូលភ្លាមមកត្រូវបានអញ្ញាធរចាប់ដាក់ពន្ធនាគារដោយសារបោកគេគេដកសាគេដកតំណែងគេដកងារចេញឃើញទេ
ដោយសារបោកគេលុយដែលយកមកនោះលុយមិនបរិសុទ្ធលុយបោកប្រាក់អញ្ចឹងគេដកតំណែងចោលគេបញ្ចប់ក្រមងារជាអុកញ៉ាគេដកចោលគេចាប់ដាក់គុកដាក់អីទៀតអ្នកឯងវាបោកគេឃើញអាអ្នកបោកគេចេញមកគេចាប់បានដែរអញ្ចឹងណាអញ្ចឹងវាជាយុគមួយដែលគេរែងគេចាប់ដើមរែងអញ្ចឹងយើងទាំងអស់គ្នាយើងត្រូវពង្រឹងសមត្ថភាពឲ្យពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរយុគនីមួយនីមួយនោះគឺគេប្រយ័ត្នណាពីព្រោះថាកាលណាកាលដូរយុគវាដូរអ្វីអ្វីទាំងអស់ព្រោះមកយុគមាន20ឆ្នាំដូចហុងស៊ុយផ្ទះយើងអញ្ចឹងផ្ទះយើងធ្វើឲ្យអូស៊ីមានបានគឺធ្វើសម្រាប់តែនៅក្នុងយុគ8ចូលដល់យុគ9យើងអត់បានធ្វើអញ្ចឹងយើងមានតែក្នុងយុគ8ចូលដល់យុគ9យើងអត់មានអីជួយយើងទៀតទេចឹងបានអ្នកមានមួយចំនួនដូចជានៅប្រទេសសិង្ហបុរីដូចជានៅម៉ាឡេដូចជានៅថៃដូចជានៅកន្លែងណាកន្លែងណីអញ្ចឹងគេមានការផ្លាស់ប្ដូរអូម៉ារ៉ាយក9មកដល់គឺគេចាប់ដើមហៅគ្រូហុងស៊ុយមករៀបចំផ្ទះសំបែងគេឲ្យល្អឲ្យរីកចម្រើនឲ្យជោគជ័យប៉ុន្តែយើងអត់បានរៀបចំគេបាទយើងអត់បានរៀបចំគេធ្វើអីក៏អត់បានចេះតែខុយចេះតែបរាជ័យដោយសារយើងនៅអញវាអត់បានរៀបចំឲ្យត្រូវយក9ដូចគេចឹងបើសិនជាបងប្អូនមានចំណល់បែបហ្នឹងបងប្អូនត្រូវទៅរកគ្រូហុងស៊ុយដែលគាត់មានចំណេះដឹងពិតប្រាកដដែលចេះពិតប្រាកដយកមកដើម្បីរៀបចំផ្ទះរបស់បងប្អូនកែខៃពីផ្ទះដែលហុងស៊ុយមិនល្អឲ្យប្រែទៅជាហុងស៊ុយដែលល្អនៅក្នុងយុគ9អញ្ចឹងយើងត្រូវរៀបចំផ្ទះយើងទៅឲ្យផ្ទះយើងខ្លាយជាហុងស៊ុយមួយដែល support នៅក្នុងយុគ9អញ្ចឹងបងប្អូនទៅរកគ្រូហុងស៊ុយមកអញ្ចឹងគ្រូហុងស៊ុយមិនមែនថោកទេគឺតែហៅគេមកគឺតម្លៃថ្លៃគឺគេយកមកគឺតម្លៃបងប្អូនដឹងប៉ុន្មានអត់100 200ដុល្លារក៏គេទៅរៀបឲ្យដែរគេយក1000ហើយគេចេះប្រកបនោះបាទអញ្ចឹងបងប្អូនមានលុយទេចម្លើយឆ្លើយថាអត់មានទេគ្មាន1000ណាទៅឲ្យគ្រូរៀបហុងស៊ុយឲ្យទេអាបើគ្មាន1000ឲ្យគ្រូរៀបហុងស៊ុយឲ្យគ្មាន500ឲ្យគ្រូរៀបហុងស៊ុយឲ្យអ្នកឯងក្រឲ្យវេទនីឲ្យតោកយ៉ាឲ្យដោយសារផ្ទះអ្នកឯងវាអត់ត្រូវហុងស៊ុយអញ្ចឹងយើងមានវិធីសាស្ត្រមួយទៀតគឺគេឲ្យយើងដាក់ត្បូងចក្រវាលស្រូបលៀបត្បូងចក្រវាលស្រូបលៀបគឺជាត្បូងដែលមានឥទ្ធិពលហុងស៊ុយដ៏ល្អសម្រាប់យើងយកទៅដាក់តាំងនៅក្នុងផ្ទះរបស់យើងសម្រាប់យើងយកទៅដាក់នៅក្នុងផ្ទះយើងជួយឲ្យផ្ទះរបស់យើងមានហុងស៊ុយល្អជួយឲ្យផ្ទះរបស់យើងរីកចម្រើនជួយឲ្យផ្ទះរបស់យើងរស់ស៊ីមានបានរយៈពេល20ឆ្នាំអញ្ចឹងបងប្អូនដេកភ័យដេកព្រួយទាំងអញហើយគេដូរយក9ហើយបបអញក្រទៅបបអញលំបាកទៅព្រោះអញអត់បានរៀបចំឲ្យត្រូវផងអត់ភ័យទេបងប្អូនយកត្បូងចក្រវាលស្រូបលៀបយកទៅដាក់នៅក្នុងផ្ទះទោះបីជាទឹកដីជាយភូមិដូចបីជាហុងស៊ុយមិនបានរៀបចំក៏ដោយត្បូងចក្រវាលស្រូបលៀបនេះវាមានមហិទ្ធិឫទ្ធិជួយឲ្យយើងនឹងបានកាក់កបជួយឲ្យយើងបានរីកចម្រើនជួយឲ្យហុងស៊ុយផ្ទះយើងល្អប្រែទៅជាល្អខ្លាំងអាក្រក់ប្រែទៅជាល្អចាំអបារារាសីយើងអត់ល្អយើងដាក់ត្បូងចក្រវាលស្រូបលៀបទៅគឺយើងប្រែជាល្អមកវិញរាសីយើងអត់ល្អយើងដាក់ត្បូងចក្រវាលស្រូបលៀបទៅយើងរកស៊ីមានបានរាសីយើងអត់ល្អយើងដាក់ត្បូងចក្រវាលស្រូបលៀបទៅយើងកាក់កប់រាសីមិនល្អយើងដាក់ត្បូងចក្រវាលស្រូបលៀបទៅយើងហេរាសីមិនល្អយើងដាក់ត្បូងចក្រវាលស្រូបលៀបទៅយើងរលូនអ្នកប្តីយើងធ្វើការអត់ល្អទេចង់ឲ្យគាត់ឡើងតួនាទីចង់ឲ្យគាត់ឡើងតំណែងកូនយើងចង់ឲ្យប្រឡងជាប់ខ្លួនយើងចង់ឲ្យរស់ស៊ីមានបានគ្រួសារយើងចូលឲ្យមានសុភមង្គលកុំឲ្យប្តីប្រពន្ធកូនចៅឈ្លោះគ្នាកុំឲ្យប្តីប្រពន្ធកូនចៅធ្វើបាបគ្នាបបាក់អីអីទាំងអស់អញ្ចឹងយើងត្រូវតែរៀបចំយើងដាក់ត្បូងចក្រវាលស្រូបលៀបនៅក្នុងផ្ទះយើងទៅគឺយើងអាចកែខៃពីស្ថានភាពដែលអាក្រក់ឲ្យមកល្អវិញពីប្តីប្រពន្ធដែលឈ្លោះគ្នាឲ្យមកត្រូវគ្នាពីកូនចៅដែលរស់លុយមិនបានឲ្យរស់បានពីប្តីដែលឡើងបុណ្យស័ក្តិអត់មានតួនាទីអត់មានលុយឲ្យមានលុយវិញពីយើងដែលកក់ដែលមិនកាក់កប់ឲ្យល្អពីគ្រួសារយើងដែលកូនចៅឈ្លោះគ្នាអត់យល់ចិត្តគ្នាឲ្យមកត្រូវគ្នាវិញយើងអាចជៀវនៅត្បូងចក្រវាលស្រូបលៀបនេះយកមកដើម្បីបងប្អូនកូនក្មួយយកទៅដាក់ហើយត្បូងចក្រវាលស្រូបលៀបនឹងមិនដែរគ្រូមហាជុំជួយបង្ហាញតិចនេះគឺជាត្បូងចក្រវាលស្រូបលៀបត្បូងចក្រវាលស្រូបលៀបនេះបងប្អូនយកទៅដាក់នៅជំនាញផ្ទះដាក់ឲ្យបងប្អូនកាក់កប់ដាក់ឲ្យបងប្អូនរស់ស៊ីមានបានដាក់ឲ្យបងប្អូនរីកចម្រើនត្បូងចក្រវាលស្រូបលៀបនេះបងប្អូនយកទៅដាក់នៅជំនាញផ្ទះបងប្អូនមានលុយបងប្អូនជាវ2ដាក់នៅជំនាញផ្ទះហើយបងប្អូនយកទៅដាក់នៅ
បន្ទប់ដេកដាក់ក្នុងបន្ទប់ដេកហើយគឺបងប្អូននឹងមានលៀបមានជ័យសុខសប្បាយព្រោះថាត្បូងនេះវាស្រូបនៅធម្មពលអវិជ្ជមានរឿងអាក្រក់ទាំងឡាយត្បូងនេះស្រូបហើយត្បូងនេះនឹងបញ្ចេញនៅធម្មពលវិជ្ជមានមកវិញអញ្ចឹងស្រូបរឿងអាក្រក់បញ្ចេញរឿងល្អស្រូបរឿងអាក្រក់បញ្ចេញរឿងល្អឲ្យយើងនឹងកកបឲ្យយើងរស់ស៊ីមានបានឲ្យយើងតិចតិចជុំកូនដែលធ្លាប់ទៅឈ្លោះគ្នាគឺមកត្រូវគ្នាវិញប្តីប្រពន្ធដែលធ្លាប់ទៅឈ្លោះគ្នាឲ្យត្រូវគ្នាវិញគ្រប់យ៉ាងគឺនំតែរឿងល្អទេហើយត្បូងចក្រវាលស្រូបលៀបនេះគឺនិយាយឲ្យត្រង់សល់4សល់4ទៀតទេណាអញ្ចឹងបងប្អូនណាលោកចង់បានលោកហើយលោកគ្រូខ្ញុំចង់កែរិះស្័យផ្ទះខ្ញុំដែរខ្ញុំចង់ជីវត្បូងចក្រវាលស្រូបលៀបនឹងដែរបងប្អូនឆាតចូលពេកជីវទៅឆាតចូលពេកជីវទៅសួរនំទៅត្បូងនឹងតម្លៃប្រមាណអីប្រមាណណាសួរទៅគឺខ្ញុំមិនឆ្លើយតម្លៃនៅក្នុងនឹងមែនប៉ុន្តែតម្លៃស្មើគ្នាទាំងអស់មិនមានចុះមិនមានឡើងទេហើយរាល់របស់ខ្ញុំគឺខ្ញុំមិនដែលកាត់ថ្លៃទេអ្នកណាជឿក៏តម្លៃប៉ុណ្ណឹងដែរហើយខ្ញុំព្រីសេវាដឹកជូនអត់មានគិតថ្លៃដឹកជូនលោកអ្នកទេលោកអ្នកជឿដល់ណាក៏ដោយឲ្យទៅនៅប្រទេសខ្មែរខ្ញុំចេញសេវាឲ្យប៉ុន្តែលោកអ្នកនៅថៃនៅអាមេរិកនៅវៀតណាមចង់បានអានឹងលោកអ្នកតតទៅចេញសេវាឲ្យខ្ញុំបានខ្ញុំដាក់ឲ្យខ្ញុំអត់មានលុយចេញសេវាឲ្យទេណាបាទអញ្ចឹងបងប្អូនណាចង់បានត្បូងចក្រវាលស្រូបលៀបបងប្អូនឆាតចូលក្នុងពេកជីវទៅឡាយចលៃទៅនិយាយនឹងកូនសិស្សនៅចាំក្រៅច្រើនខ្ញុំចូលមកឡាយក្នុងផ្ទះបាទកូនសិស្សនៅកន្លែងខ្ញុំហ្នឹងគឺច្រើនណាស់បងប្អូនមិញសួរខ្ញុំថាយន8ទឹះហ្នឹងផ្ទះបុកចំផ្លូវមកទៅផ្ទះបុកចំផ្លូវដាក់ត្រូវអត់មកខ្ញុំមកដល់ហៅខ្ញុំបងទេហៅលោកគ្រូពីគាត់ឡើយនេះគឺជាគ្រូដែរនិយាយបរៀនកូនសិស្សណាលោកអ្នកទៅរៀនអត់ឲ្យហៅគេបងទេណាខុសណាគេជាគ្រូយើងណាអញ្ចឹងគឺដាក់សម្រាប់ផ្ទះភ្លើងបុកហ្នឹងឯងកូនបាទកូនដាក់ផ្ទះសម្រាប់ភ្លើងបុកហ្នឹងឯងកូនណាបាទអញ្ចឹងកូនចៅណាមានការអីអាចសួរនាំបានឆាតចូលពេកសួរនាំទៅហើយបើរឿងយន8ទឹះក៏សួរទៅអីក៏សួរចង់បានឯងសួរឲ្យសពសួរឲ្យគ្រប់ទៅណាបងប្អូនណាបាទអញ្ចឹងដល់ខ្ញុំគ្រូមហាជុំហើយជាខ្ញុំសូមបញ្ចប់ការ live ត្រឹមប៉ុណ្ណឹងហើយខ្ញុំសូមជូនពរដល់លោកអ្នកទាំងអស់ជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការរស់ស៊ីមានបានកាក់កោបរីកចម្រើនបាទអរគុណច្រើនជម្រាបលាណាបងប្អូនណាបាទមានការអីឆាតចូលពេកសូមខន្តីអភ័យទោសបើសិនមកខ្ញុំគ្រូមហាជុំខ្ញុំនិយាយទៅមានការលើសលួសឬមួយក៏មានការខ្វះខាតដោយប្រការណាមួយសូមអរគុណច្រើនជូនពរសំឡេងល្អទាំងអស់គ្នាហើយបើសិនជាខុសទោសអីសូមខន្តីអភ័យទោសហើយបើសិនជាសួរហើយមិនបានឆ្លើយចាំសួរយប់នឹងទៀតអរគុណណាព្រោះមួយម៉ោងជាងហើយហប់បន្តិចហើយបាទនិយាយញាប់ពេកថ្ងៃនេះអរគុណ